ែប្រើសម្រងអស់ស្រកគីឡូមួយចិត្តដល់ចិត្តថមព្រីវិទិញចឹងស្រកគីឡូមួយគីឡូទេបាយញ៉ាំមក2គ្រាប់វាស្រកហើយគេប្រកាស 50cc ចុះស្តុកឯណាបងទួយគេចូលឡើយចាំស្ែមួយបងប្អូនកូនសេខ្ញុំគឺថាមកពីខេត្តនេះគឺញាក់ខ្មៅដល់ខ្ញុំបងប្អូនរំហត់ដាក់បត់ផ្សេងផ្សេងអានេះហ្វារីណាចូលណាទួនឌីមមកហ្វារីណាចងកមកដល់កោសាហាវមកចូលណាថ្ងៃនេះសាមមួយបងណេះបងដូចអ្នកស្វឹងហ្មងតាសៀមួយខ្ញុំឲ្យស្គងស្រីខ្ញុំបង្ហាញមុខថារៀងរបស់គាត់ពីមុខយ៉ាងណាបងប្អូនមិនចៅមួយណាដែលថាកូនខ្ញុំបើតាគៀថាកូនខ្ញុំនឹងកែរៀងរបស់សម្លាញ់អូចេះតែធ្វើបាបក្មេងបងអើយនៅសិក្សាអឺសំគ្នាអរគុណច្រើនបងតាឥឡូវជួយសៀមួយបងសម្លាញ់ទាំងអស់គ្នាណាតាសៀមួយបងមានសុខទេថ្ងៃចូលចិត្តបងណាអរគុណច្រើនបងសម្លាញ់អលសៀងទាំងអស់គ្នាណាចាំឲ្យគាត់ចូលមកគៀតតិចមកថយខ្លួនយកដាក់ថយខ្លួនតិចមែនអាយយយដាក់ថយខ្លួនដាក់ខ្លួនគាត់ដាក់ខ្លួនមកថយក្រោយដាក់ក្រោយអាយយូអូសាច់រៀងគេត្រូវបាក់ខ្លួនឯងសៀងផងបោះសម្លាញ់ណាស្រកមែនអត់រត់ឆ្នាំលក់អត់បានទេបងខ្ញុំនិយាយមែនខ្ញុំមិនមែនបាក់ដាច់ទេប៉ុន្តែរត់ឆ្នាំលក់អត់បានទេបងអ្នកដែលបានប្រើរបស់ខ្ញុំចាំ10ថ្ងៃអត់មានប្រើផងលក់ជេរតែខ្ញុំវិញនិយាយមែនអូតែថ្ងៃហ្នឹងតែមានណាបងសម្លាញ់ដសាចូលស្តុកម៉ោង2ហ្នឹងល្មមបងតែឥឡូវគឺបានថ្ងៃហ្នឹងណាបងសម្លាញ់
បាន3ខែកូនខ្ញុំបែរមកតោះ3ខែរៀងសាត់ណាបងប្រសិទ្ធិអូនស្រឡាញ់បងយើងបងណយណាហេសាណាបងថ្ងៃនេះសាណាបងអូនមកឡើយមកអាចចាំមកតែស្ញាមមួយមកសម្លាញ់ថ្ងៃនេះសាណាបងអូនសាទៅប្រៃប្រពន្ធយកកូនឆ្នាំហ្នឹងហើយកូនឆ្នាំមកកូនខៃមកតែមកកូនណាលេចចេញតែដាក់បាន3ខែបងការខករឿងចិត្តចំអូនអូកូនយ៉ាអូកូនវាមិនដៃសាប់ណាកុំបងអរគុណច្រើនបងស្យ៉ាមមួយបាន3ខែកូនខ្ញុំបែរមកមកចាបងបងចាសក់មូនថាសក់មីស្ត្រេតអូនសក់ធ្វើម្ដង150សក់សក់ហីអាយូបងស្យ៉ាមមួយចាញ់ឡើយតាមសម្រងប្រាមិចអើមួយថ្ងៃមកគ្រាប់អូនមកដាក់សក់ពណ៌នោះតាមសក់លើស្យ៉ាមមួយមកសម្លាញ់ណាអូនកូនស្យ៉ាមមួយមកបោះសម្លាញ់ដល់បាន3ខែខ្លួនស្អីបែបមកបងស្អាតខ្លាំងណាស់បងអើយអរគុណច្រើនអូនថ្នាំសម្រក់បងញ៉ាំតែថ្ងៃគាត់ទៅស្រក់ខ្លាំងណាស់បងប៉ុន្តែឥឡូវបងបងដាក់ចាំមានសង្ឃឹមថ្ងៃនឹងចុកចុកណាបងសម្លាញ់សែមួយបងអើយសែមួយចាយឆ្នាំមកមិនដល់បន់ខ្មែរតែសែបានតែខេអូយអូស្អាតមែនតើបងអូយចុកចិត្តបងអរគុណច្រើនអូនសែបងអើយតាសែបាន10ខែតាចង់ទៅសម្រាប់បាន3ខែដល់ថាទៀតថាទៀតបោះសម្លាញ់កថាបងស្ដេចនឹងប៉ុណ្ណឹងហ្នឹងសារបងចិត្ត3ខែហើយថាទៀតបើបាក់5មកតែបងអើយឡើយខ្ញុំចូលដែរឡើយនេះចែកដៃទៅប៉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 ណែសររបស់បងនេះឡើយសរថ្ងៃទៀតមិនស្បែកដៃហ្មងអូស្គរម៉ែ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 
ឥឡូវគេចិត្តអ្វីដែលថ្មីឯខ្វាយឥឡូវតាមដងពពស្រឡាញ់លេងបែមកមក4K ក៏ 4K បែមក 4K បែតាបងសំ 4K មកស្រឡាញ់តោះស្អាតតិចតែដល់ស្រឡាញ់មកនៅសល់តែ100នាក់ទៀតទេសក់សាដល់កូនតាបងសុំមកតិចទៀតឥឡូវដល់ហើយ 4K ចង់ឃើញស្អីហ្វាលីណាទូចុះខ្ញុំអាយ៉ា 4K ហ្វាលីណាបែមួយតាតាបងបែមកតាម្លាក់មកកូនអូស្ដេចវៀងមកមើលគេរត់យ៉ាយ៉ាផ្លប់ឡោះដល់តនយ៉ាយ៉ាបែយ៉ាយ៉ា 5K មិនបែ 5K មិនបែបងស្លាញ់ស្អាតញ៉ែអូលោយណាស់បងប្អូនអើយអូរៀងលោកអើយលោករៀងយ៉ាងហ្នឹងលោកអើកូនចាំបងស្អាតទេបងអូតម្លៃគេ50បងឡែនអោះ55បងខ្ញុំចុះសម្រក1នៅកំពង់សោមកខូនអូកំពង់សោមានស្ទឹកណាអូនអឺម៉ាក់សាប់ហៅសៀមក5K យ៉ាយ៉ាចាញ់ 5K អូបងឲ្យបើរៀងបងស្លាញ់តែខ្លោចមកដល់ឆ្ងាញ់ណាស់រៀងលេបងស្លាញ់ណាស់ស៊ីស៊ីអេហែបងស៊ីស៊ីអេជាមួយនឹងយ៉ាយ៉ាបងខំមើលជើយហ្នឹងមើលជើយហ្នឹង
ើភូមិដល់កូនណាំចង់បងឯងមើលវាសង្វាក់វាសង្វាក់មែនទេបងឯងដល់កូនខ្ញុំផឹកស្រាដូចខ្ញុំមែនផឹកអកស្រឡាញ់យ៉ាយ៉ាអាចខំគេរាប់តិចតិចសោះមិនឯងចូលតែយ៉ាចាំកូនអាចក៏លេងចង់ឃ្លែងអាចស្អប់អញវ៉ារីណាស្អាតយ៉ាយ៉ាមុខដូចតួថៃអាយូអូញាក់សាច់បងម៉ែច្រើនជាងកូនទៀតម៉ែនឹងបានរកខំចិត្តម៉ែនឹងអស់មកអាបងអើយតាលោកកូនអំចៃកុំសាំគេកលោះតិចតិចគេចាត់យ៉ាយ៉ាហើយកូនខ្ញុំញីមែនវាពីក្រែងអត់មានអត់ចិត្តហ្វារីនួនពួកប៉ុនយកវាងនូនចងកពេកឥឡូវចង់ឲ្យផឹក2លីត្រដល់វាយប្រែមកតែមកហាក់ដូចគាត់វាងនូនប៉ុណ្ណឹងឯងក៏មិនដោះយកដៃស្រ័យទៅទេពេលហ្នឹងកំពុងតែជួយស្រីរីរ៉ាននេះគបរ៉ៃជ្រើមតាបងតាឡើងបោះសម្លាញ់ណាបង You better not came home ចង់រំទៀតអត់បាទចង់បានឯណាបងសម្លាញ់ណាគាត់ហត់ហើយសម្លាញ់តែហ្វារីណាសេះសេះឥឡូវឲ្យកូនខ្ញុំដាក់មកក្បាច់មកនេះឯងតែហើយឥឡូវតែថាកូននាងមានសិល្បៈអត់តែសុំដាក់មកតិចមកចាមានសិល្បៈឥឡូវសុំឲ្យស្ដាយមើលជើញមួយមើលអូអាកាទេយ៉ាយ៉ាស៊ីដាច់អាចទៀតហើយអញអរេស្ដាយទៅយ៉ាយ៉ាស៊ីដាច់មួយជើញមួយជើញមកសិនចាំមកតាតាអូយបងយកកោកោតាអីនេះកោតាឥឡូវអរមកអាចបាច់លកាយ៉ាយ៉ាសាប់ណាស់ឲ្យកូនខ្ញុំប្លាអាចតាចាប់ទៀតទៀតសុំយ៉ាយ៉ាស៊ីដាច់ឲ្យអាចឲ្យកូនអាចចប់លោកបងរកសាណាលស៊ីតែចុះចុះណាស់
តោះហើយបងបងណាបងចាំ CCS U stock ឲ្យបងសម្លាញ់ណាឆ្នាំសំរោចូល stock ហើយ happy បងបងដែរកលោធាត់ធាត់មិនបាច់រងចាំ10ថ្ងៃទៀតទេបងសម្លាញ់តេងភ្លាមបានភ្លាមតលាក់លេខតេងភ្លាមបានភ្លាមបងសម្លាញ់ណាបងមើលទៅមើលរៀបសម្រោរបស់បងបងណាបងសម្លាញ់ណាកលោធំធំធាត់ធាត់ចូល stock ថ្ងៃនេះហេអ្នកដែលចង់កាត់ stock ក៏អាចចូលថ្ងៃនឹងបានដែរស្នប់ចិត្តណាអញ្ចឹងចូលមកហើយតាបងមើលរៀងរបស់ model គេចាដោយសារប្រើ CCS បងមើលរៀងចាអាណាលោករកថ្នាក់នេះទេអស់ហលេងបងសម្លាញ់មែនអស់ហលេងរហូតដល់នេះដាច់ខ្លាំងពេកបងដាច់តឹងសម្បកទៀតនិយាយមែនណាសាហាវណា CCS បងតឡៃ100,000យកថ្ងៃនេះ promotion ឲ្យយក360ប្រយ័ត្នតែថ្ងៃហ្នឹងឲ្យដាច់ស្តុកទៀតខ្ញុំប្រាប់ណាខ្ញុំយកអស់ហួរចូលឲ្យបងសម្លាញ់ណាចាគឺក្រាំងភ្នែកកូនឡំយងសាហាវបងភ្នែកនិយាយថាលងភ្នែកក្រមដាក់លើអញ្ចឹងបងណាកាឡូធំធំធាត់ធាត់ឲ្យប្រាប់ពីកំពស់នឹងកាឡូឲ្យចាំស្រកប្រមាណកាឡូប្រាប់ឲ្យហើយក្នុងថ្ងៃហ្នឹងបងសម្លាញ់តន់ចូលស្តុកក្តៅក្តៅបងសម្លាញ់ទាំងអស់គ្នាកុំរងចាំបើបងឯងធាត់និយាយទៅបងខ្មាស់គេណាបងខ្មាស់គេមែនអត់តមហាទៅហ៎ហើយអ្នករងចាំយូរណាខ្ញុំប្រាប់ថាកុំតន់ទៅប្រើសម្រោគគេបងស្ដាយលុយឥឡូវមកប្រើជាមួយនឹងសម្រោគរបស់ខ្ញុំមកតម្លៃតែ100,000ខ្មែរយក250យក360ណាបងណាតើបងសម្លាញ់ណាដែលត្រូវការជាមួយនឹងសម្រោគអាចប្រាប់2គីឡូនឹងកំពស់របស់គាត់បានណាបងសម្លាញ់ណាចង់បានស្រក់ប្រមាណគីឡូចង់ស្រក់ប្រមាណគីឡូអាចប្រាប់បានណាបងសម្លាញ់ណាក្នុងថ្ងៃនេះហើយបងមើលជាមួយនឹង Facebook អតិថិជនបងអើយបងសម្លាញ់គឺថាសាហាវខ្លាំងណាស់ Facebook អតិថិជនមិនដែលមានទេស្រុកខ្មែរយីមែនណាអឺសម្រាប់អស់សំណាក់អរគុណច្រើនបងហើយអ្នកណាបានប្រើ CCS ស្រកបានប្រមាណគីឡូជួយឲ្យ Facebook ផងណាបងសម្លាញ់ណាចាបងអញប្រើសម្រោគខ្ញុំទៅនិយាយទៅបងអញមើលរៀងគាត់មិនគឺរៀងបងអញ្ចឹងណាបងសម្លាញ់ណាគឺផលទៅគឺដើមបៃសាឡូនស្អាតនិយាយទៅខ្ញុំឲ្យលេខ1ហ្មងនិយាយមែនណាអូនលេខ1ហ្មងសម្រាប់សម្រោគរបស់ខ្ញុំអតិថិជនរបស់ខ្ញុំមកនិយាយទៅសិតតែធាត់ធាត់បងសម្លាញ់ហើយខ្ញុំថាគាត់ edit ណាបងសម្លាញ់ណារៀងរបស់គាត់បងមើលនេះពីមុនរចនាចារៀងរបស់គាត់ពីមុនណាបងសម្លាញ់ណានេះពីមុនពីមុនណាបងសម្លាញ់ណាដល់ពេលឥឡូវបងមើលអ្នកចាស់គឺកាឡូទូចសាហាវខ្លាំងមែនតើណាតម្លៃរបស់វាតែ100,000ខ្មែរទេបងតើលាក់លេខទូរស័ព្ទទីតាំងណាតែឥឡូវគឺបានភ្លាមយកភ្លាមណាបងសម្លាញ់នៅកំពង់សោមយកមកហើយបងប្អូនអូនបានស្រក់ទៀតហើយចង់ស្រក់ប្រមាណកាឡូបងចង់សួរថាចង់ស្រក់ប្រមាណកាឡូភាពអាយកទឹកផឹកតិចមករិសិនេះ70កាឡូក៏លើសដែរអូនឯងចង់ស្រក់ប្រមាណកាឡូប្រាប់បងមកណាចង់ស្រក់ប្រមាណកាឡូប្រាប់តែថ្ងៃហ្នឹងប្រយ័ត្នអត់ស្តុកទៀតចូលស្តុកឲ្យអូនសម្លាញ់ណាបងប្រយ័ត្នទៅកាត់ស្តុកឲ្យតំណាងឡាយទៅ1ម៉ោងហ៎តែសង Facebook ម្នាក់មួយអូនសម្លាញ់ទឹកផឹកមួយមកអញ្ចឹងឥឡូវបងបងខមមិនបានបងបងដែលចង់ស្គប់បងខមមិនថាចង់ស្រក់ប្រមាណកីឡូបងប្រាប់មកចាំខាងអូនរៀបចំទៅបងវិញថាបងត្រូវញ៉ាំប្រមាណប្រអប់បងជឿអត់ថាលុយ100,000ណាធ្វើឲ្យបងឯងរៀងស្អាតសាឡូនជឿជាក់បងឯងលែងបញ្ហាធាត់អត់តមហាអត់ធ្វើទុកអត់រីអត់គួតអញ្ចឹងវាឱកាសសម្រាប់បងអ្នកចង់ស្រក់ឲ្យខ្ញុំចង់បាន CCS ឥឡូវគិតមិនបងមួយនៅតែ100,000ដដែលបងអត់កៅបងនិយាយទៅទួតរបស់នឹងប្រើទៅមកប្រអប់ស្រក់5គីឡូ3គីឡូក៏ថ្លៃក៏ដៅបងណាបងឯងស្រក់ឲ្យខ្ញុំអត់លក់កៅបងណាបងគឺនៅតែ100,000ជូនបងដដែលរក្សាភាពបរិសុទ្ធជូនបងណា250យក3បាន60ជូនណាបងសម្លាញ់ណាចាអញ្ចឹងបងបងណាត្រូវការតម្លាក់លេខទូរស័ព្ទទីតាំងណាបងបងចង់បានរៀងស្គនណាបងណាចាពេលព្រឹកនិយាយថាស្រកសាហាវណាបងសម្លាញ់ពេលព្រឹកមកគ្រាប់អូយតាំងសរសៃកូនបងនិយាយពីរឿងស្រកវិញបងមើលគីឡូខ្ញុំបងគីឡូ75គីឡូឥឡូវសល់ត្រឹមតែ41បងស្ដាប់ Facebook ទៅបងសម្លាញ់ណាសោះយកសម្រក2ប្រអប់អូខេស្រកណាបងអើយស្រកណាស្រកណាFacebook សាហាវណាបងអើយមិនបាច់ខ្ញុំមើលទេបងមើលរៀងអតិថិជនរបស់ខ្ញុំទៅបងមុនប្រើសម្រោបងសម្លាញ់ណាមុនប្រើសម្រោមើលក្បាលពោះឲ្យរៀងរបស់គាត់ក្រោយពីគាត់ប្រើ CCS បងសម្លាញ់ណាគាត់សុវត្ថិចិត្តនេះតំណាងរបស់ខ្ញុំឥឡូវគាត់កាត់ស្តុកនៅកំពង់សោមនេះតំណាងរបស់ខ្ញុំមើលរៀងគាត់ផ្ទាល់ណាបងសម្លាញ់ណាគាត់ព្រើអញ្ចឹងគឺតម្លៃរបស់វាតែ100,000ខ្មែរបងសម្លាញ់អត់ថ្លៃសម្រាប់បងខ្ញុំប្រាប់ថាអត់ថ្លៃទេបើបងមិនជឿខ្ញុំបងនៅដេកអោបរូបថតហ្នឹងទៅបងតម្លៃ100,000អត់ថ្លៃសម្រាប់បងប៉ុន្តែរូបរាងរបស់បងគឺថ្លៃជាងតែលាក់លេខទូរស័ព្ទទីតាំងថ្ងៃហ្នឹងគឺបានរៀងស្អាតណាបងសម្លាញ់ណាចាឲ្យតែបងចង់ស្គរឥឡូវបង
បងបងខមមិនប្រាប់មកខ្ញុំចង់ស្រក10គីឡូយក3ប្រអប់បងបងយកតាមខ្ញុំ3ប្រអប់ឲ្យនឹងដាច់ស្តុកទៀតហើយបងសម្រាប់យកសារតំណាងកាត់ណាបងសម្រាប់ណាយក3បងសក់សាតអរគុណច្រើនដូចបងបញ្ជាក់ចឹងអូនចង់ស្រក់ប្រហែលគីឡូប្រាប់2គីឡូនឹងផ្ទាំងស្រក់7យក2បានហើយអូនសម្រាប់2ប្រអប់បានហើយអស់50ទៅធ្វើអណៃរៀងស្អាតមកជីវិតនិយាយទៅប្រើទៅគឺរៀងរបស់បងចឹងណាបងសម្រាប់ណាគឺរៀងរបស់បងចេះបងសម្រាប់បងមើលរៀងរបស់គាត់ណាបងសម្រាប់ណានេះចកេះរបស់បងគឺចាំចង់ថាបងអូខេបងនេះអរគុណបានស្គមបងឯងនេះគឺទូចតានេះបងសម្រាប់បងចង់ទូចតានឹងណាបងនៅពេលដែលបងស្គមណាបងសម្រាប់គឺរៀងរបស់បងគឺទូចទូចតានឹងណាបងណាចាគឺសហៅបងអត់មានក្បាលពោះទេបងសម្រាប់ណារៀងរបស់បងគឺស្អាតចឹងហើយដាំដៃរបស់បងគឺ100ស្រក់ដូចគ្នាបងគីឡូអ្នក130ស្រក់នៅត្រឹម45បងហ៊ានភ្នោះហើយបងចង់ស្រក់7គីឡូឯងទិញទៅ2ស្រក់6គីឡូយកទៅ2បានហើយអូនបាច់ទិញ3ទេចង់យក2អស់50តែបើយក3ចំណេញបាន10យក3 60បងយក3 60ណាតែលាក់លេខទូរស័ព្ទទីតាំងណាបងសម្រាប់ណាស្រក់អត់បងចង់ស្រក់40គីឡូបងយកចង់ភ្នោះមួយខ្ញុំផ្លឹងគីឡូបងទុកមុនប្រើរបស់គេណាបងសម្រាប់មុនប្រើរបស់ខ្ញុំផ្លឹងគីឡូបងទុកហើយលាក់ខោណាចៀតបងសម្រាប់បងនោះគីឡូគាត់100ជាងបងសម្រាប់នៅសល់តែបងស្ដាប់ Facebook អតិថិជនដែលនៅប្រើណាបងសម្រាប់ណាចានៅរស់ចាំជឿតែរបស់នេះនិយាយទៅ100000អត់កុហកបងអត់បប្រាស់បងហើយតួបងតួ360រួចខ្លួនណាបងសម្លាញ់ចង់ស្រ7គីឡូយក2បានហើយបើអូខេបងពោះចូលស្តុកថ្ងៃនេះខ្ញុំប្រាប់ថាថ្ងៃ12ឯងបងក្រុមហ៊ុនថៃដឹកមកពេញថ្ងៃណាបងសម្លាញ់ណាផលិតផលរបស់ប្រទេសថៃនិយាយទៅគឺស្រកសហាយបងឲ្យមើលប្រអប់ពេលឡើងដល់ហែកអស់ចង់ស្នាប់បងប្អូនដែលចង់ចូលជាតំណាងចែកចាយចង់កាត់ស្តុកអីថ្ងៃហ្នឹងមកថ្ងៃហ្នឹងប៉ុន្តែខ្លាចអត់គ្រប់ទីតំណាងរបស់យើងម្នាក់ម្នាក់នឹងអត់គ្រប់ឯហ៊ានបើកស្តុកធំឯងបងសម្លាញ់ណាគឺសម្រាប់តំណាងធំធំតែអ្នកដែលចង់រកស៊ីសាក់មើលយកបីអរគុណច្រើនបងសម្លាញ់3បានរៀងស្អាតបងចាន់ថុលបងធ្វើតាមខ្ញុំពេកដែលបងស្រកខ្ញុំគិតថាបងឯងនិយាយទៅមួយអាទិត្យទៀតបងអត់ទៅណាទេបងនៅមើលខ្ញុំ LINE នៅហ្នឹងអញ្ចឹងអ្នកណាដែលបានប្រើសម្រក់សុំឲ្យ Facebook ម្នាក់មួយមានធ្វើទុកមានរៀកមានក្អួតហ៎មានធ្វើទុកប្រវាក់ក្នុងខ្លួនអត់បងសម្លាញ់ប្រើទៅបងសម្លាញ់ណាចាគីឡូ57 60ក៏លើសដែរបងសម្លាញ់សម្រក់ចោល10ឬក៏7គីឡូអរគុណបងអរគុណបងបងបានស្គមហើយបងតែងថ្ងៃនេះបងញ៉ាំគឺបងបានស្គមបងគិតផុតអាពីភាពធាត់ហ្នឹងហើយបងបងអាក្រក់ណាស់រៀងធាត់បងក្បាលពោះកំពុងឆ្នាំបានស្គមបងនេះខ្ញុំនិយាយទៅសម្រក់ខ្ញុំបងសើមិនបាច់ឡាយក៏លក់ដាច់ដែរបងសម្លាញ់ដោយសារលក់ដាច់ណាបងឯងមើលរៀងណាបងសម្លាញ់ពេលដែលបងសម័យទៅលើរូបរាងរបស់បងស្រីឯងសម័យទៅលើ98ក៏ស្រកដែរបងធានាបាទស្រកឲ្យបញ្ចោខ្ញុំក្នុងកាលណៃឲ្យតែថាបងមានក្បាលពោះនេះប៉ោងប៉ោងបងដើមដៃនេះធំធំចកេះរបស់បងនេះប៉ោងជឿមនេះតែ100000យកថ្លៃសម្រាប់បងប៉ុន្តែប្តីបងស្អប់ក្បាលពោះណាបងសម្លាញ់ដូចមនុស្សចង់និយាយផៅបង្កើតកូនណាបងណានេះបងមើលរៀងគំរូបងពេលដែលបងប្រើគឺខ្ញុំប្រាប់សម្រុបរបស់ខ្ញុំបងត្រៀមខ្លួនហើយនេះគឺវាទូចចកេះនេះតិចខ្លាំងណាបងណាវាទូចខ្លាំងពេលដែលបងប្រើសម្រុបហ្នឹងសាកសមនុស្សមួយណាពេលដែលបងប្រើសម្រុបខ្ញុំគឺទទួលអារម្មណ៍មួយដែលបងត្រូវទទួលយកគឺដាំដៃធ្វើសាឡូនណាបងណាចាចកេះបងគឺត្រូវទូចហើយអញ្ចឹងបងឯងចាប់ផ្ដើមចាជាមួយនឹងអារម្មណ៍បែបហ្នឹងត្រូវទទួលយកណាបងខ្ញុំប្រាប់ពីអាការៈសម្រុបរបស់ខ្ញុំពេលដែលស្រកទៅបងអាការៈហ្នឹងនិយាយទៅធ្វើឲ្យដាំដៃរបស់បងហ្នឹងសាឡូនចកេះបងទូចផ្លូវរបស់បងសាឡូនហើយបើកក៏របស់បងក៏អស់កលាញ់កលាញ់ដាក់ស្មារបស់បងដែលធ្លាប់តឡើងគីឡូហ្នឹងគឺសក់ដូចគ្នាហើយពេលដែលបត់ជើងមកគឺមកសិតតែខ្លាញ់ណាបងសម្លាញ់ហើយសួរតឡៃម៉ានដែលសក់ហើយមកប្រអប់ហ្នឹងសក់ម៉ានគីឡូ3ទៅ5គីឡូបង130គីឡូបងឯងប្រើទៅ3ធ្វើសក់ចង់10គីឡូជាងល្អណាបងគ្មានគូប្រៀបទេនៅសក់ខ្មែរនិយាយមែនណាបងឯងយកទៅប្រាខ្លួនឯងខ្ញុំអត់កុហកអីបងបងកលេចមើលទៅលើចកេះរបស់បងមុនប្រើណាមានខោណាជាតិបងឯងស្លៀកទៅឬក៏មានអញ្ចឹងខ្ញុំមិនជឿថាតែបងអត់អញ្ចឹងទេចង់ដឹងថាផលិតផលមីច្រាស់ជាងនឹងប្រកែមែនដែរអត់តឡៃ100000នឹងធ្វើឲ្យវាល្អស្អាតដូចពួតវានិយាយបងទិញយកសាក់100000អត់ខ្លៃចង់ដឹងល្អមែនល្អបងសាក់បើគេអត់ស្រកទៅហ៎សាក់បើគេអត់ស្រកភើអ្នកណាអត់ស្រកគិតតម្លាំងគីឡូឃ្លៀនស៊ីលើដើមធក់លើដើមហើមមកបងហើយបងប្រើរបស់ខ្ញុំ3ថ្ងៃឯងចកេះមកខោរបស់បងប្រវែងនេះគឺរលាយមកខ្លាញ់ណាបងសម្លាញ់ហើយវារលាយខ្លាញ់នឹងអស់បងចកេះរបស់បងគឺទូអញ្ចឹងណាបងសម្លាញ់គឺរៀងមនុស្សប្រុសវត្តនាមនុស្សស្រីដែលចូលចិត្តរៀងបែបនេះបងដល់មិនបាច់ដឹកគេដល់មិនបាច់ប្រើខោពៅពេលដែលប្រុសសម្រាប់របស់ខ្ញុំគឺចកេះទូចនៅឃើញតិកនេះធំណាបងសម្លាញ់ណាឃើញតិកនេះធំតែម្ដងណាបងសម្លាញ់ពេលដែលចកេះវាស៊ីចកេះនឹងអស់ណាបងដោយសាររងឯងបងមានខ្លាញ់នឹងទៅហ៎បងដល់ពេលមានទៅឃើញពោះស្មាររងស្មារដូចចង់និយាយថាប
បន្ទាត់ចឹងណាបងណាដូចសំដល់ស្រេចចំណងចាំមកពោរបស់ខ្ញុំចកេះទូចផ្លូវរបស់បងនឹងសាឡូនវាឃើញតាគិនេះហើយស្មារបស់បងគឺបើកទូចសាឡូនបែបហ្នឹងលើកូនស្រីខ្ញុំចឹងខ្ញុំទៅរីឲ្យបងណាហើយតម្លៃវា 100,000 ខ្ញុំបាន15ថ្ងៃខ្ញុំពេលព្រឹកមកក្របណាបងសម្លាញ់ណាបើអ្នកកឡូធំអាចព្រឹកមួយរសៀលមួយហើយតម្លៃវាតែ 100,000 យក360ថានេះថាប្រើទៅ3ថ្ងៃបងឯងពេញចិត្តបើមិនពេញចិត្តជឿលុយបងវិញបងសម្លាញ់ណាសេវាហ្វ្រីបងសម្លាញ់ឯនេះ 100,000 សេវាហ្វ្រីបងសម្លាញ់ហើយល្អណាស់បងឯងប្រើទៅអ្នកដែលប្រើឲ្យ Facebook គឺគាត់ដឹងផ្ទាល់អរគុណច្រើនដាក់លេខបងបានស្គាល់មកហ្នឹងណាបងណាដោយសារតែក្នុងការ Live សួរបងសម្លាញ់ចាំតែលេខទូរស័ព្ទតម្លៃ 100,000 យក3ចាគិត60យក2 50ហ្វ្រីសេវាដឹងជូនណាអ្វីដែលសំខាន់បងប្រើឲ្យគឺគាត់ឡើងកឡូមកវិញទី1មរស្រីខ្ញុំចង់បានណាចាំរស្រីចង់បានគឺបានចង់បានចកេះទូចដាំដៃសាឡូនវាស៊ីស៊ីណាបងសម្លាញ់ណានៅពេលចកេះទូចខ្ញុំឃើញគៀកយើងធំបងរងឯកសារបងឈីអេចេក្បាលពោះនេះវាធំមកបងសម្លាញ់ណាដូចអ្នកផៅមកកើតនិយាយទៅអត់ស្អាតណាបងសម្លាញ់ពេលដែលប្រើសម្រុករបស់ខ្ញុំមករៀងបងទូចចលឹងពាក់ខាអីក៏សំពាក់ខោកបួយអាវខោចរ៉ូបខ្លីក៏ស្អាតដែរបងសម្លាញ់តាមខ្ញុំ 100,000 ធ្វើឲ្យបងមានសេចក្តីសុខមួយជីវិតកុំជឿអ្នកណាជឿតែមីមាត់ឆៅនេះទៅបងសម្លាញ់អត់ខុសទេណាបងមិនមែនអ្នកលក់សម្រុកស្គមមកអង្គុយលក់ថ្នាំសម្រុកទេបងតាមើលគឺខ្ញុំខត់ណាបងមានរូបភាពរបស់ខ្ញុំចាក់ស្ដែងមុនព្រឹកក្រោយព្រឹកណាបងចាំតិចតើតម្លៃ 100,000 តម្លៃលេខទូរស័ព្ទអ្នកតាមណាបងណាបងប្អូនអរគុណចង់ស្រកប្រហែលគីឡូ70គីឡូខ្ញុំញ៉ាំហើយស្រកអស់5គីឡូអូនឃើញទេខ្ញុំ70គីឡូញ៉ាំហើយស្រកអស់5គីឡូអរគុណច្រើនណាទីសំណប់ចិត្តបងទីបងឯងទិញថ្ងៃមុនយក3តើបងសម្លាញ់ណាអរគុណច្រើនបងជឿនៅខ្ញុំអត់ចុះចិត្តក៏ហើយបងចង់ស្រក7គីឡូឯងទិញយកប្រើបើតម្លៃលេខទូរស័ព្ទទីតាំងបងចាគីឡូខ្ញុំឥឡូវកំពុង1.55បងឯងស្រកចោល1.55គីឡូបងឯងត្រូវស្រកយ៉ាងហោចណាក៏10គីឡូលើសដែរអូនសម្លាញ់ណាព្រោះគីឡូនឹងកំពុះបងអូនអត់ស៊ីទេគឺទៀបតែម្ដងណាបងសម្លាញ់ណាចាំឯងប្រើទៅតម្លៃលេខទូរស័ព្ទទីតាំង 100,000 ខ្មែរអត់ថ្លៃសម្រាប់បងយក360កាន់តែចំណេញណាបងយកឆ្នាំសម្រាប់មួយបងមីបងតាមខ្ញុំពេលដែលបងស្គមហិចបងតាមខ្ញុំបងពាក់ខោអាវខ្លីៗខោចខោចណាបងចេះបងបងគឺទូចាដល់ដៃបងគឺសាឡូនបងតាមខ្ញុំបងកំពុងUV តម្លៃម៉ានបង 100,000 ខ្មែរខ្ញុំលក់និយាយទៅខ្ញុំលក់តលុយរៀលខ្មែរណាបងសម្លាញ់អាចដូចគេតឡាដុល្លារខ្ញុំលក់តលុយខ្មែរបង 100,000 ខ្មែរហ្វ្រីសេវាជូនបងណាបងសម្លាញ់ខ្ញុំយកចំណេញតិចតិចប៉ុន្តែឲ្យបងស្គាល់ពីផលិតផលរបស់ខ្ញុំអូខេអរគុណអរគុណច្រើនបងបានស្អាតទៀតហើយខ្ញុំយកពីនៅបងសាឡាងបានស្អាតទៀត80គីឡូបងឯងប្រើចេះបាទចាំស្រក់អ្នកលេខមុនបានមុនខ្ញុំអាចនឹងអស់ស្តុកចាប់ឆាប់ណាបងសម្លាញ់បងដាក់លេខមុនបានមុនណាបងសម្លាញ់ណាបាននឹងឥឡូវបង80គីឡូបងញ៉ាំតាមខ្ញុំព្រឹកមួយរសៀលមួយ3ថ្ងៃហ៎បងខ្លាញ់របស់បងគឺមកប៉ុណ្ណឹងបងសម្លាញ់ណាចកេះរបស់បងអាលងវៃនេះបើថាអត់អាលងវៃនេះឲ្យមកបចោខ្ញុំស្រក់បងតាមខ្ញុំ6060គីឡូម៉ែត្រ65ធាត់ទេបងបងធាត់ណាបងសម្លាញ់ណាបងអញបន្ថែមគីឡូបងមកគីឡូ70ចាំបងសម្រក់ឲ្យបានណាបងសម្លាញ់កូនអត់បានញ៉ាំបាន72ក៏ស្អត់ដែរនៅថៃមិនសុខស្ៀបបងសម្លាញ់ណាបងបងណាចង់កាត់ស្តុកថ្ងៃនេះកាត់បានបងសម្លាញ់ណាចង់លក់ហើយសម្រាប់សម្រក់ខ្ញុំប្រាប់ហ៎បងបងឯងពីមនុស្សក៏ជ្រូកពីមនុស្សធាត់ក្បាលចង់និយាយថារូបរាងឡើងចាស់ហ៎បងបដូរមកជារូបរាងក្មេងសាឡូននៅពេលដែលយើងស្គមយើងគុំជាមួយនឹងការលាករោមយើងដើរទៅកម្មវិធីយើងស៊ីគាត់តមដែរបងសម្លាញ់យើងនិយាយទៅព្រះវិហារបានស្គមឲ្យបងព្រះវិហារពួកដៃមួយបងនៅពេលដែលបងសក់កំភ្លេចគុណរបស់ខ្ញុំនិយាយសម្រាប់របស់ខ្ញុំមកតាមការបត់ជើងគឺសិតតែខ្លាញ់របស់បងសម្លាញ់មកតាមការបត់ជើងគឺសិតតែខ្លាញ់ហើយពេលដែលបត់ជើងមកបងឃើញខ្លាញ់របស់បងហើយឡើងឆាបហើយខ្លាញ់ឡើងលឿងបើបងខ្លាញ់ដុំដុំវិញគឺមកទាំងអស់បងសម្លាញ់ណាហើយធ្វើដាំដៃបងទូចសាឡូនដូចកូនខ្ញុំចឹងនិយាយទៅរៀងសារបានមួយគិតមិនដល់10,000ទេបងសម្លាញ់ហើយវែងបានស្គមហើយបងសម្លាញ់ណាខ្ញុំញ៉ាំហើយលេខវេលុយមិនផងឥឡូវមានលេខបោកសានជួយដាក់ពេញដាក់ពេញចោលអូខ្ញុំញ៉ាំសម្រោបងហើយអត់ធ្វើទុកទេអរគុណច្រើនអូនសម្លាញ់យកពីនៅស្វាយខ្ញុំញ៉ាំសម្រោបងហើយសក់3គីឡូមិនមិនបងសក់បងបងទីមិនសក់5គីឡូឲ្យបងយកនៅផ្សារសំហាត់អូខេបងអរគុណច្រើនបងកុំជឿអ្នកណាចាតម្លៃ 100,000 ជាការសាក់លបងដោយសារឯងបងឯងតម្លៃសុំបីតែសម្រោបងខ្ញុំនេះ15ក្របនេះខ្ញុំប្រាប់ថាបងសម្រោនេះតម្លៃ50ដុល្លារប៉ុន្តែស្រក់ក៏បងតិចដែរប៉ុន្តែកុំឲ្យចាញ់បងគេកុំតន់តិចបងអ្នកណាបើតិចបងគេឲ្យឆ្អែតឲ្យស្អែកជាមួយនឹងការសម្រោឲ្យមកសាក់របស់ខ្ញុំ 100,000 បងជាការសាក់បងនេះជីវិតចុងក្រោយរបស់បងរៀងស្អាតបងសម្លាញ់
បានស្អាតបងតេញបងបានស្អាតបងស្គមប៉ិតប៉ិតបងប្រាំងផកឃើញឆាត់ជួយឆ្លើយផងអូខេឃើញហើយអញ្ចឹងមកដែលខ្ញុំចាប់ពាក់ឆ្នាំសម្រោចខ្ញុំដាក់ជូនថ្ងៃនេះឬក៏ស្អែកណាបងសម្លាញ់សុំតូរិស័យសម្រោចយើងចូលម៉ោង2ណាបងណាចាប៉ះពាល់កំពេះអត់ធានាប៉ះពាល់ខ្ញុំអត់យកលុយបងសម្លាញ់ទេបងតលាក់លេខទូរស័ព្ទទីតាំងណាបងណាចាតលាក់លេខទូរស័ព្ទទីតាំងបងនេះចាមាន15គ្រាប់ប៉ោយប៉ែតមានស្តុកចាយកវិជាកំហុងណាអូនសម្លាញ់ណាចាបងមើលគីឡូប៉ិតជាក់ស្ដែងបងមិនបាច់មើលណាឯងបងនេះបងមើលគីឡូនាងខ្ញុំបង70អេ70ច្រឡំ65គីឡូបងហើយបាច់មើលឲ្យមើលនេះអត់ទាន់ឃើញទេនេះបងសម្លាញ់ខ្ញុំហ៎បងនេះក្បាលពោះណាបងណាវិដេនីពីមុនណាបងសម្លាញ់នេះបងមើលគាត់ក្បាលពោះបាញ់និយាយទេបងក្បាលពោះដូចផាមកកាញ់អត់ចាញ់ថាមៀតវិញ65គីឡូឡើងធំឥឡូវសល់តែ41ក្បាលពោះ55គីឡូអូនសម្រាប់ចុង7គីឡូទៅណាឥឡូវបងប្អូននេះខ្ញុំចុះ1គីឡូទៀតហើយឥឡូវសល់41ទេដេនីអស់ម៉ានប្រអប់រៀងសាត់ប៉ុណ្ណឹងចាអស់មកសំដែងខ្ញុំញ៉ាំនៅពេលដែលខ្ញុំសក់គីឡូដូចយូរដែរតាអត់ឡើងមកវិញទេណាអត់ឡើងមកវិញទេបងខ្ញុំសម្រាប់កូនហើយមិនចុះគាត់ប្រើឲ្យស្គមហ៎ខ្ញុំសក់ស្គមបានតាំងពី2-3ខែមុនណូស្គមមកដល់ពេលឥឡូវខ្ញុំចង់សម្រោខ្ញុំចង់យកម៉ៃអូម៉ៃអាចអីទៀតទៅឲ្យខ្មៅ39ឥឡូវស្រកនៅសល់41ហើយបងប្អូនសល់41មានគាត់ពីមុនយកចាញ់បងសម្លាញ់យកអានេះគឺពេលដែលខ្ញុំទៅតែសម្រាប់កូនឲ្យបានមួយថ្ងៃបងប្អូនអានឹងគាត់ថារូបភាពអញ្ចឹងឬក៏យើងដាក់ផុសរូបស្លឹកហ្នឹងយ៉ាងអីដេតណាបងខ្លាចហើយដេតប៉ុន្តែជាក់ស្ដែងបងមើលរូបភាពពីមុនណាថាអត់ជឿចូលមើលអស់ខិតកោះពេជ្រទៅពេលគេប្រហោះតែនឹងវីដេអូស្ដែងតែហ្មងនេះមុខឡើងប៉ុណ្ណេះបងហើយដល់ពេលឥឡូវបងឯងមើលរៀង 100,000 បងឯងសាដាក់កូនរបស់ក៏បាន 100,000 ទេបងចាស្រកមិនដែរមកស្រក5គីឡូប៉ិតប៉ិតប្រអប់3ទៅ5បង3ទៅ5ប៉ុន្តែបងញ៉ាំណាបងសម្លាញ់បងអស់3គ្រាប់4គ្រាប់ប៉ុណ្ណេះ6គ្រាប់បងឯងស្រកចូលអ្នកខ្លះមានបងសម្លាញ់មានអ្នកខ្លះគាត់ញ៉ាំ2គ្រាប់ស្រកបាន2គីឡូជាងបងសម្លាញ់មានណាអ្នកដែលខ្លាញ់ច្រើនហ្នឹងគឺគាត់ញ៉ាំបានស្រកចឹងរបស់គាត់មែនណាបងសម្លាញ់ហើយបងឯងប្រយ័ត្នលេខបោកឲ្យបងសម្លាញ់ណាលេខបោកវេដាក់លុយបងប្រយ័ត្នមែនទែនណាឥឡូវមានជនឆោបបោកណាបងសម្លាញ់មុននឹងវេលុយបងឆាត់មកប្រយ័ត្នបច្ចៈភេកណាបងណាបើបងចង់ទិញតាមតំណាងកំពុងចូលខមមិនរបស់ខ្ញុំហ្នឹងគឺបងអត់បាត់លុយគេអត់បោកបងទេតែបើសិនជាមានណាអេត Telegram បឋមឲ្យបងដាក់លុយកុំដាក់ឲ្យសោះចាញ់បោកគេណាបងស្រកតាមមុខគាត់អត់ស្រកឲ្យបងបើសិនជាបងមានបឺកតនេះគឺស្រកណាបងនេះអត់មានទេនេះខ្ញុំយកមួយឈុតបានស្រកទៀតឲ្យបងសម្លាញ់នៅក្បែរពលានអស់គុនច្រើនចាឲ្យក្បែរពោះក៏អត់មានទៀតដែរអត់តំណាងចាំម៉ោង3កន្លះហើយមកជួយឈុតមកពលានអូខេបងចង់យកតលាក់លេខយកតលាក់លេខបេះដូងប្រើបានបងសម្លាញ់បេះដូងប្រើបានហើយបងតាមខ្ញុំទៅបង 100,000 វាអត់ថ្លៃទេប៉ុន្តែបងឯងមើលរូបរាងមកកូនកុំឈប់ពេកមកបញ្ចេញរាងខ្លះបងបងដល់ចង់បានរាងស្អាតដូចកូនណាអញ្ចឹងសម្រាប់របស់ខ្ញុំណាបងណាមាន15គ្រាប់ញ៉ាំបានឡើង15ថ្ងៃហើយតម្លៃមហាសើម៉ែអាថោកបងហ្វ្រីសេវាហ្វ្រីម៉ាស់មួយហើយគឺហ្វ្រីសេវាហ្វ្រីម៉ាស់ជូនបងមួយហើយចាគឺចាហ្វ្រីដេលីវរីទៀតបងសម្លាញ់ណាចាគឺលោតម្លៃវាតែ 100,000 ខ្មែរណាបងណាយកតម្លាក់លេខបងប្អូន 100,000 ទេបងឥឡូវខ្ញុំចង់សួរថាបងចង់ស្រោបប្រមាណគីឡូបងមានក្បាលពោះអត់បងមានដាំដាច់ធំតែអត់មានថ្នាំបរិកម្មទ្រុកដល់បងធ្វើឲ្យអូនអត់កុហកទេណាចាចាអូនសម្លាញ់អរគុណដល់បងធ្វើទេមិនធម្មជាតិទេអូនដាំដៃសាឡូនចឹងណាបងសម្លាញ់ណាចាអឺបងតម្លាក់លេខណាយកថ្នាំសម្រោមួយអស់ថ្នាំសម្រោ10អរគុណច្រើនបងសម្លាញ់ណាតម្លាក់លេខបងពៅអើបង80កអបងខ្ញុំ80បើអូនហ៊ានបដៅទៀតអាចឡើងដល់9ឬ100មើលសុនស្រីតែកាឡូចិត្តជាងហើយនិយាយទៅបងកុំបាច់និយាយហ្មងបងឯងសម័យមើលខ្លួនឯងណាបងណាចាខ្ញុំចង់ស្រក50ចង់ស្រក50គីឡូខ្ញុំគនីឲ្យសន្យាលីណាបើថាមកស្រកមកបច្ចុប្បន្នខ្ញុំបន់ចង់ចង់50ស្រកបានបងខ្ញុំនេះបងប្អូននេះ65ស្រកសល់41បើធ្វើទុកញ៉ាំមកគ្រាប់ឲ្យអូនឯងធ្វើទុកបងជូនលុយអូនឯងវិញឲ្យឆ្នាំបងវិញណាអូនណានិយាយចឹងយក3ប្រអប់360ចំណេញជាង360ចំណេញបងសម្លាញ់ដោយសារ60វាស្មើ18លានអូមួយយើងគុំនេះយើងឲ្យគាត់ប្រាប់2គីឡូចាំបងប្អូនស្រកចង់ស្រកប្រមាណខ្ញុំខែបទៅមកថាចាំស្រកឆ្នាំ10គីឡូយក3ទៅមួយប្រអប់មាន15គ្រាប់15គ្រាប់យើងញ៉ាំបាន15ថ្ងៃណាបងសម្លាញ់ហើយគីឡូរបស់បងអត់ចកេះរបស់បងគឺទូចដូចកូនស្រីខ្ញុំចឹងគឺទូចខ្លាំងណាបងទូចណាស់អ
អឺលេខ1ប្រអប់ហើយដាក់អត់ស្រោទេអងបើសិនជាមានខ្លាញ់ដឹងក៏វាយឺតតិចចឹងបងអញទិញមួយទៀតយកទៅធ្វើបើសិនជាមានខ្លាញ់ដឹងក៏វាយឺតណាប៉ុន្តែបងមានអារម្មណ៍ថាធូរស្រាលក្បាលពោះហើយនៅភាគច្រើនតែជនរបស់ខ្ញុំពេលដែលមានខ្លាញ់ដឹងគឺគាត់ស្រក់តិចប៉ុន្តែបងអញញ៉ាំទៅតាមខ្ញុំបងអត់ទៅណាទេបងប្រើចោះអតីតជនរបស់ខ្ញុំគឺស្រក់ច្រើនណាបងរាប់លានអ្នកចឹងដោយសារបងជាប្រភេទខ្លាញ់ដឹងណាបងសម្លាញ់ចឹងបងអញញ៉ាំតវាទុនខ្លាញ់ហ្នឹងគឺវាស្រក់មកអស់តាមរោគតាមការបត់ជើងដោយសារខ្លាញ់បងអត់ទាន់ទុនវាអត់ទាន់មកតាមការបត់ជើងទេដោយសារវាចាប់ផ្ដើមលាយដោយសារខ្លាញ់របស់បងក្រាស់កំរាស់ម៉ណេះហ្នឹងអត់មានសាច់ផងមិនសាច់ខ្លាញ់ចឹងបងញ៉ាំតទៀតទៅណាបងលេបមួយខ្ញុំលេបមួយប្រទេសបងញ៉ាំថែមទៀតបងមនដាក់មួយទៀតបងសម្លាញ់និយាយទៅខ្ញុំនៅឡាយឲ្យបងឯងមើលកុំភ័យណាបងសម្លាញ់អតីតជនរបស់ខ្ញុំហ្នឹងនិយាយមែនគាត់ព្រោះទៅគឺគាត់ស្រោតសាហាវណាប៉ុន្តែបើសិនជាបងមានខ្លាញ់ដឹងខ្ញុំចាប៉ុន្តែមកប្រអប់គឺដឹងតែស្រក់បង1គីឡូ2គីឡូ5គីឡូវាមានតែតាមចាកោសិកានឹងខ្លាញ់របស់គាត់ណាបងសម្លាញ់ប៉ុន្តែបងសាកព្រើទៅខ្ញុំមកទៅណាបងបងព្រើរបស់គេមានតែឡើងលើដើមតែសម្រាប់របស់ខ្ញុំអត់ឲ្យបងឡើងទេណាមានតែស្រក់ទៅស្រក់ទៅអញ្ចឹងបងកុំទាន់បខំពូរៀងគឺស្អាតមករមរពេចទេត្រឹមប្រអប់ទី3គឺបងឯងរៀងស្អាតសាហាវតែម្ដងធានាជូនបងសម្លាញ់ណាហើយបើបងញ៉ាំខុសវិញគឺអត់ស្រក់មកតាមសម្រាប់របស់ខ្ញុំញ៉ាំខុសគឺអត់ស្រក់មកមានតែឡើងខ្ញុំនិយាយមែនបើញ៉ាំខុសអញ្ចឹងសូមឲ្យគាត់ប្រាប់ថាចង់ស្រក់ប្រមាណគីឡូហើយគីឡូរបស់គាត់ប្រមាណគឺខ្ញុំឲ្យការញ៉ាំរបស់គាត់ប្រាប់2គីឡូហើយចង់ស្រក់ប្រមាណគីឡូខ្ញុំចង់ស្រក់53ចង់តែ1អូនឯងញ៉ាំព្រឹកមួយរសៀលមួយសម្រាប់របស់ខ្ញុំញ៉ាំតែពោះតាទេគឺវាបានផលមកលៀនភីលៀនណាបងសម្លាញ់ណាសម្រោនៅពេលពោះតាទេចាបងសម្លាញ់ចាមួយប្រអប់ដំបងស្រក់ខ្ញុំញ៉ាំស្រក់តើបងមួយប្រអប់ដំបងស្រក់3គីឡូវាអញ្ចឹងអតីតជនរបស់ខ្ញុំនិយាយបងយើងបាច់ចាំគិតអីទេបងអញគិតមក1000អ្នកហ្នឹងនិយាយទៅមានតែម្នាក់ទេដែលអត់សូវស្រួលដោយសារគាត់ខ្លាញ់រឹងណាដោយសារពោះរបស់គាត់ហ្នឹងឡើងចេះអីចឹងណាខ្លាញ់គាត់រឹងអញ្ចឹងញ៉ាំតទៀតបងសម្លាញ់ស្រក់3អរគុណច្រើនណាបងហើយញ៉ាំទៅតម្លាក់លេខ100គីឡូស្រក់50លេខប្រមាណប្រអប់ដេនីបើសិនជា100គីឡូគាត់លេបប្រហែលជាចូល4ទៅ5គីឡូរបស់បងគឺ150ណាបងណាចង់ស្រក់ប្រមាណគីឡូចង់ស្រក់50គីឡូ50គីឡូអាចចូល7-7ហើយបងមិនដល់មិនដល់ហ្នឹងអត់ទៅ10បើសិនជាបងខ្លាញ់ច្រើនបើដូចខ្ញុំអាចចូល10ចាវាប៉ុណ្្នឹងណាបងណាឲ្យប្រើទៅហើយសារឲ្យទទួលបាន50គីឡូ10ប្រអប់អស់មិនដល់300ផងហ្នឹងដល់300ផងហ្នឹងចាហើយយើងយក360ប៉ុណ្ណឹង60អស់200ជាងហ្នឹង240ហ្នឹងចាបងយកមកលក់វិញគិតមិនអូនយកមកលក់វិញតម្លៃពិសេសយកចាប់ពី100ទៅគិតតម្លៃពិសេសអូនអញចំណេញច្រើននិយាយទៅបងធានាណាឆាប់ចុះផេកបងមកអូនសក់ជើងពិបាកណាស់អូនចាន់អើយខ្ញុំតូចក្រោមហើយស្រកមិនស្អាតតូចជើងប៉ុន្តែអូនតូចជើងប៉ុន្តែផ្លូវអូនមានខ្លាញ់អូនយល់ហើយអញ្ចឹងគឺត្រូវសម្រោកន្លែងផ្លូវហ្នឹងអញ្ចឹងជើងអូនអត់ទូទេដោយសារជើងអូនទូស្រាប់វាអត់មានខ្លាញ់ទេអ្វីដែលសំខាន់ដែលត្រូវតងងុនរបស់អូននេះគឺផ្លូវនេះដែលធ្វើអូនឯងធាត់ហ្នឹងមើលទៅអូនឯងសម្រោកផ្លូវទៅណាគឺស្វាក់បងហើយតម្លៃវា100,000តម្លៃលេខទូរស័ព្ទទីតាំងមកបងណាធ្វើទុកអត់ធ្វើទុកឲ្យបងបាត់ធ្វើទុកខ្ញុំអត់យកលុយបងមករៀនណាបងសម្លាញ់ណាពេលដែលបងញ៉ាំទៅញ៉ៃទៅខ្ញុំតានីឲ្យមកគាត់ញ៉ាំមកបងដូចផ្ទះណាតម្លៃលេខទូរស័ព្ទទីតាំងបង100,000ខ្មែរទេតែនៅប៉ោយប៉ែតមានគ្រប់ស្តុកគ្រប់ប្រមាណណាបងសម្លាញ់សម្រាប់ម៉ៃណាបងឲ្យមើលរៀងគាត់ឲ្យបងសម្លាញ់ណាចាគឺស្រកសាហាវណាបងពេលដែលបងញ៉ាំទៅញ៉ៃមែនណាចកេះរបស់បងគឺទូចចឹងណាបងណាចាគឺទូចចឹងណាបងសម្លាញ់ចកេះគឺទូចចឹងគឺចាញ់សូចឹងហ្មងដាំដៃឡើងសាឡូនហើយបងកុំភ័យថាញ៉ាំទៅខ្លាចឡើងកាឡូមកវិញខ្ញុំតានីឲ្យណាបងណាចាយកមួយនៅចកាដងអរគុណច្រើនបងសម្លាញ់ណាចានៅទួប្រអរគុណច្រើនសំណប់ចិត្តណាចាយកមួយអរគុណច្រើនសិពៅអូនសម្លាញ់អរគុណច្រើនបងញ៉ាំឥឡូវបានអត់បានឥឡូវម៉ោង2នៅពោះតាទេអូនឯងត្រូវញ៉ាំម្ដងទៀតបើសិនជាអ្នកគីឡូ80ហ៎អូនសម្លាញ់ណាខ្ញុំប្រាប់ពីការញ៉ាំនៅពោះតាទេនៅពេលព្រឹកហើយពេលរសៀលដែលចន្លោះម៉ោងតានេះនេះដែលយើងអត់ទាន់ញ៉ាំអីញ៉ាំស្រក់លឿនណាស់ពីរគ្រាប់ចឹងទៅព្រឹកមួយរសៀលមួយតែប៉ុណ្ណឹងបងសម្លាញ់ណាការញ៉ាំខុសក៏វាអត់បានដែរបងសម្រុករបស់ខ្ញុំណាបើសិនជាខ្ញុំដាក់ការញ៉ាំឲ្យត្រូវ
មកបបមកស្រក5គីឡូ3ថ្ងៃបងស្រកចូលចិត្ត2គីឡូនិយាយទៅសាហាវណាបងនៅថៃយក2អគុណច្រើនកូនអំដោះញ៉ាំបានអប៉ះពោះកូនណាបងចង់បានគីឡូតាសោខ្ចីតម្លៃវា200,000នោះណាញ៉ាំ3ថ្ងៃឃើញសោហើយបើហើយល្អខ្លាំងណាបងសម្លាញ់តម្លៃរបស់វាតែប៉ុណ្ណាបងប្រើទៅសម្រោមួយអគុណច្រើនបានស្គមហើយបងនៅពេលបានស្គមហាមភ្លេចគុណមួយនេះណាបងសម្លាញ់ហាមភ្លេចគុណបងឯងជឿទៅលើអីជឿទៅលើមនុស្សអត់កុហកបងណាជឿទៅលើ Facebook ពុតពុតអ្នកប្រើនេះបងអេឌីតរបៀបម៉េចបងដើមបាយឡើងទូញដើមបាយទូញមែនទេណាបងណាអ្នកខ្លាំងចេះឡាំយ៉ងចង់ស្គមដែរប៉ុន្តែអត់ដែរបានឆ្ងាញ់មាត់ទេណាធ្វើបាបខ្លួនឯងធ្វើបាបខ្លួនឯងកុហកបេះដូងខ្លួនឯងចង់ញ៉ាំបកងអត់ហ៊ានញ៉ាំទេខ្លាចកាឡូរីខ្ពស់សម្រាប់របស់ខ្ញុំអត់តោមឲ្យបងញ៉ាំអាហារណាបងមាត់បងមានសំណាងណាបងញ៉ាំបងផឹកបៀរជាមួយប្តីបងរយយប់ក៏អត់ឡើងកាឡូមកវិញដែរបងសម្លាញ់ណាធានាខ្ញុំវាយធ្វើទឹកអត់រៀសសជ្រុកខ្វៃម្ដងពីរនិយាយទៅក្តាមយ៉ាក់ទាំងកាឡូណាបងសម្លាញ់សត្វសាំងវិញពេលយប់ព្រោះតែខ្ញុំលក់ដាច់ដោយសារចំណុចនឹងទី1ញ៉ាំហើយអត់ធ្វើទុកទី2អត់តមទី3ស្រក់ពិតពិតចាទើបផលិតផលខ្ញុំឈរលើទីផ្សារហើយលក់ដាច់សាហាវបង1គីឡូយ៉ាក់ឯងបងយ៉ាក់ពីមុនណាចាមើលឥឡូវមើលឥឡូវបងឯងឃើញទេស្គមពិតមែនយើងលក់លក់ដោយភាពពិតប្រាកដរបស់យើងមិនមែនស្គមស្រាច់ហើយមកអង្គុយលក់សម្រក់ទេបងអូនអត់តែទេបងចំណាំមើលណាបងមាន Facebook អញ្ចឹងមុនប្រើកុយប្រើណាបងចាំតិចដោយសារអីបងមើលរៀងកូនខ្ញុំបដាមិនខ្ញុំអត់ចេញដោយសារកូនខ្ញុំធាត់ពេកខ្ញុំស្វររៃឡាប់68គីឡូកូនខ្ញុំបានខ្ញុំអត់ចេញកូនខ្ញុំឲ្យគាត់សង្ងំប្រើសម្រក់ទៅមុនចេញឡាយខ្មាស់គេរៀងអាក្រក់ណាដូចមនុស្សចាស់អាយុ40ឆ្នាំបងហើយមើលមៀតខ្រក់ណាកូនខ្ញុំមើលដាំដៃបងដាំដៃធំណាមើលក្បាលពោះនិយាយរួមតើមនុស្សស្រីយើងតែធាត់ហើយពិបាកនឹងការស្លៀកពាក់មែនតើចាពិបាកហ្មងទីមួយទៅក្បាលពោះទៅផ្លូវទៅសបាហ្មងចាពិបាកលក់មិនបាច់ហ្មងតម្លៃ100,000ខ្មែរបងហ៊ានចំណាយដើម្បីរៀងខ្លួនឯងអត់100,000ខ្មែរដើម្បីរៀងខ្លួនឯងបងហ៊ានអត់ដើម្បីខ្លួនឯងបងសម្លាញ់បើបងយកលុយ50រៀលឬ100ដុល្លារទៅទិញអីញ៉ាំឲ្យធាត់បងហ៊ានណាបងជួយអធិប្បាយរបៀបញ៉ាំឲ្យបានផលលឿនបន្តិចមកបងគីឡូបងបើបងប្រមាណដែរតែឥឡូវយើងរៀបរាប់ទៅថាបើអ្នកគីឡូច្រើនឬគីឡូតិច3គីឡូបង60ណាក្រុម6បងញ៉ាំមកគ្រប់3គីឡូបង70ឬក៏70ឡើងណាបងព្រឹកមួយរសៀលមួយអ្វីដែលល្អនៅព្រឹកពោះតាទេហើយនឹងរសៀលពោះតាទេណាបងសម្លាញ់ណាគឺឡោមុនមកញ៉ាំអីចឹងពេលរសៀលស្រក់លឿនណាបងគឺសួតសួតគីឡូរបស់បងនិយាយថាមួយថ្ងៃនិយាយទៅ2ថ្ងៃស្រក់ចង់2គីឡូបងសម្លាញ់បងញ៉ាំតាមខ្ញុំចាការញ៉ាំគឺបែបហ្នឹងដាក់លេខទូរស័ព្ទទីតាំងណាបងណាយក100,000បងតម្លាក់លេខទូរស័ព្ទទីតាំងកុំចាំគេស្គមស្អាតអត់ហើយបងសម្លាញ់ណាកុំចាំដំណាក់ផ្អាកខមមិនតិចមកខ្ញុំចាំបានទីរបស់CCS នឹងវាតដុតជាតិខ្លាំងក្នុងខ្លួនយើងហ្មងចាយកពីនៅថៃអគុណច្រើនបងលក់មិនបង100,000បង100,000រៀលណាបងសម្លាញ់ហ្វ្រីសេវាដល់ជូនដុល្លារហ្វ្រីសេវាដល់ជូនហ្វ្រីមកហើយមួយណាបងសម្លាញ់ហើយប្រើទៅនិយាយទៅសក់សាហាវណាបងតម្លាក់លេខទូរស័ព្ទពីតាំងណាបងកុំចាំទៀតណាគេស្គមអស់ហើយបើបងនៅតែប្រោះចង់ស្រក់ណាអម៉ាក់អូនឯងសន្យាមួយចែពេលដែលប្រើរបស់ចែស្គមមកអូនឯងអត់ចេះឡើងមកវិញណាអូនទទួលស្គាល់ជាមួយនឹងមនុស្សស្រីរៀងស្អាតទៅក្រៅគេមើលជឿជាក់សុំបីតែយើងដើរជាមួយប្តីអូនក៏គេតាមមើលរៀងដែរមិនសួរប្តីយើងប្រចាំងាប់បងសម្លាញ់យកមួយស្វាយរៀងបងសម្លាញ់ពេលដែលបងចេះបងឯងខនក៏នៅជិតប្តីកលែងមើលឃើញដើមដៃយើងសឡូនរឿងអីមិនស្អាតបងវាក្មេងពេលដែលយើងធាត់បងដើមដៃនេះបងមានអារម្មណ៍ខ្លាចខ្លួនឯងអ្នកលេងឡើងមាំងៗបងពេលដើមដៃបងធំបងក៏មាំងទាំងនឹងពាក់រ៉ូបអីអត់ស្អាតទេបងសម្លាញ់ឃើញដើមដៃធំយើងចាឃើញក្បាលពោះយើងប៉ោមួយទៅយើងវារៀងអត់ស្អាតជឿជាក់ណាបងសម្លាញ់ណាចំណុចហ្នឹងដែរយើងខ្មាស់គេព្យាយាមផើតអត់កើតបងប្លែងមកផ្លិចធ្លែគឺចឹងណាបងលេយាយាប្រើហើយសណាអរគុណច្រើនអូន Facebook ទៅទៀតដល់ហើយអរគុណច្រើនខ្ញុំចង់ស្រក់5គីឡូតេញ2អាទេអូសំណប់ចិត្តខ្ញុំទីយក2បានតែមិនបាច់យកច្រើនទេចង់ស្រក់5គីឡូតិចខ្ញុំសួរទៅមកប្រអប់ហ្នឹងឬក៏ថែម5គ្រាប់ទៀតហ្នឹងអូនឯងស្រក់បាន5គីឡូហើយអឺខ្ញុំញ៉ាំមុនចំណីអាហារមែនចាអូនមុនចំណីអាហារគឺបានផលខ្លាំងណាតែបងសម្លាញ់ឲ្យបងប្រើទៅណាតម្លៃវា100,000ទេបងសម្លាញ់ណាបងចាយកមួយនៅរតនគិរីបានស្រក់ទៀតហើយបងសម្លាញ់ណាចានៅរតនគិរីបងចាំបាញ់លុយចូលផេកការ៉េ4ណាបងសម្លាញ់ណាបាញ់ចូលលេខការ៉េ4បាញ់ចូលផេកនៅមណ្ឌលរតនគិរីឲ្យបងប្រើទៅបងដើមដៃសាឡូនពុតពុតបងណាសាឡូនណាបងចាអឺ
អាហ្នឹងនៅថៃខ្ញុំមិននៅថៃមានស្តុកស្រាប់បងទីនៅថៃមានស្តុកដោយសារនៅថៃគេប្រដាច់ brand របស់ខ្ញុំនៅអាមេរិកក៏មានអូស្ត្រាលីកាណាដាបារាំងគឺមានទាំងអស់បងនៅក្រៅប្រទេសដោយសារផលិតផលយើងល្អឈានមុខគេដោយសារគុណភាពយើងរស់ស៊ីយើងកុំកុហកគេហើយតើកុហកបងមិនចាញ់បងបងមានចាញ់ខ្លាំងតើបងដឹងហើយបងសម្លាញ់ណាបងដឹងហើយអ្នកដែលចាំណាចាគឺទីថ្ងៃហ្នឹងគឺបានណាបងសម្លាញ់ណាចាខ្ញុំចង់ក្បាលពោះអូតែខ្លាញ់អូនមាននៅកន្លែងក្បាលពោះគឺស្រអឲ្យបើណាបងតានីឲ្យស្រខ្លាំងណាអូន15គ្រាប់ហ្នឹងគឺស្រក្បាលពោះរបស់អូនឡើងអស់លេងពោះឡើងអូនឡើងរៀបស្មៅអូនសម្លាញ់ណារៀងអូនឡើងស្ដាំទូនិយាយទៅបងតានីឲ្យអូនព្រោះចាំមានប្រមាណគ្រាប់មាន15យកមួយចាយនៅកំពង់ធំស្រីស្រស់ដូចគ្នាហើយស្រីស្រស់បាច់តោមហាបើបាច់តោមហាបងប្រកបទេបងចាកំតោមហេតុអីបងអត់ត្រូវឲ្យតោមពួកយើងប្រត់ឋានស្រោហេតុអីត្រូវតោមយើងតតោមក៏យើងស្គមដូចគ្នាដែរមែនអត់ទេនេះចាប៉ុន្តែយើងអត់មានកម្លាំងកំហែងក្នុងខ្លួនមហារីបងប្អូនចង់ស្គមដោយមិនបាច់ប្រើថ្នាំបងប្អូនតោមមហាទេប៉ុន្តែតោមមិនខូចសុខភាពណាយើងទៅតោមមិនឲ្យបាត់បេះដូងខ្លួនឯងយើងអត់បានឆ្ងាញ់ល្វើយនឹងធ្វើការតែអត់មានកម្លាំងទេវល់វល់ទេគឺកាពះបងញ៉ាំក្រួយអាហារណាបងណាចាក្រួយអាហារហើយបងប្រើទៅគឺសួរឲ្យក្រួយកាពះណាបងសម្លាញ់ដូចគ្នាណាអីក្រួយកាពះក្រួយអាហារបងខ្ញុំចង់ស្រោបឲ្យគេលើយក3សិនណាតាមខ្ញុំកងខ្ចី7ថ្ងៃខ្ញុំបានហើយអាចប្រើយ៉ាងឆ្នើមបំផុតដោយសារកងខ្ចីពោះបងដូចម្ដងដែលនេះបងសម្លាញ់ខ្ញុំគូសួរថាពោះបងដល់ដែលនេះអត់បងសម្លាញ់បងក្បាលពោះដល់ដែលនេះអត់បងសម្លាញ់បើសិនជាបងចង់សួរ20គីឡូហ្នឹងខ្ញុំគិតថាបងក្បាលពោះម្ដងគាត់ទេនិយាយមែនណាអត់ដល់គាត់ទេក្បាលពោះបងឡើងប៉ោងដូចផើមហ៎បងចាដូចផើមដល់ឥឡូវហ្នឹងមកអញប្រើទៅមានតែក្បាលពោះមកអញប្រើបានក្បាលពោះធំណាតែធំបានបងយកមួយណាសៀកណែអូខេបងសម្លាញ់ណាបងឯងឲ្យគេឃើញគីឡូបងឥឡូវសិនណាបងសម្លាញ់ណាបង64ខ្ញុំចង់គីឡូ45យកបានបបយក3ហ៎បងសម្លាញ់ណា64យក3សិនបងយក3ទៅបង3ហ្នឹងខ្ញុំ5បងអញ្ចឹង3ថ្ងៃដំបូងបងឯងញ៉ាំអស់ប៉ុណ្ណេះ6គ្រាប់អីចឹងវាអាច3គីឡូទៅ4គីឡូបងឯងសាកមើលឲ្យតែមានបងខ្លាញ់ច្រើនឲ្យតែមានខ្លាញ់ក្បាលពោះកន្លែងនេះបងខ្លាញ់កន្លែងនឹងខ្លាញ់ដើមដៃខ្លាញ់បឿកពួកមនុស្សស្រីយើងធាត់ឃើញច្នះបងអត់មានអារម្មណ៍ទេញ៉ាំសម្រោ3ប្រអប់អូខេបងសំឡេងទូសាក់បងហេតុអីបានខ្ញុំលក់ដាច់បងខ្ញុំលក់ដោយកិត្តិយសនឹងថ្លៃថ្នូរយើងអត់ផោគេយក Facebook មនុស្សប្រើមុនប្រើខ្លោចផ្លាច់ចាំយើងលក់ជូនបងប្អូនគេលក់ជូនគេពួកឲ្យយើងទៅឆ្នាំសម្រោໄວដែលប្រើទៅស្រួលយើងខ្មាស់គេទូតម្លៃ100000បងឯងទិញរបស់គេចាទូតម្លៃ5ដុល្លារក៏បងខំជាម្ចាស់ brand ណាដែលសាប្រើទៅអត់ស្រស់ឲ្យឡើងគីឡូលើដើមបងមានអារម្មណ៍ខំហើយខំទទួលអារម្មណ៍មួយនឹងច្បាស់អត់ច្បាស់ចាចាំទៅទទួលស្គាល់ចាញ៉ាំរបស់គេអត់ស្រស់ឲ្យឡើងលើដើមទៀតណាបងសម្លាញ់កុំប្រឈប់ណាបងសម្លាញ់សាក់មីស៊ីស៊ី100000ណាបងអេខ្លាញ់បងឯងជ្រុះមកហលីងយីមែនតម្លាក់លេខទូរស័ព្ទទីតាំងបងឡើតម្លាក់លេខសម្រាប់បេះដូងមើលឃើញទៅអានេះបិណ្ឌមួយសិនល្អមែនតំណាងប៉ាខមិនសិនណាម៉ៃប៉ាទីសិនកូនប៉ាសិនប៉ាសិនស្ដាប់5នាទីសិនណាខ្ញុំសុំលេខអតិថិជនទិញសិនអឺតំណាងជួយប៉ាខមិន5នាទីម៉ៃប៉ាសិនកូនប៉ាសិនដោយសារឃើញតម្លាក់ខមិនតំណាងឯណាចាវិគៀងអូខេតម្លាក់លេខទូរស័ព្ទទីតាំងណាបងសម្លាញ់ណាចាតម្លាក់លេខទូរស័ព្ទទីតាំងបងខ្ញុំកូនខ្ចីហើយញ៉ាំឃើញតម្លាក់យកមួយនៅកម្ពុជាអរគុណច្រើនបងសម្លាញ់ណានៅកម្ពុជាតម្លាក់លេខទូរស័ព្ទឲ្យបាញ់លុយចូលពេកចូលលេខការ៉េ4ណាបងសម្លាញ់អឺប្រៃយកបាក់ខៃណាសាខាណាគេនេះស៊ីមរៀបបាក់កែនឹងកោកោក៏ពីណាគេពួកឃើញផ្លៃនឹងបែនចោលហើយតដូររូបដូចមេហ្នឹងអឺ57គីឡូសក់9គីឡូបានអត់បងយក2ទៅសក់បានប៉ុណ្្នឹងហើយបងតាមខ្ញុំសេចក្តីសុខផ្លូវចិត្តរបស់មនុស្សស្រីគឺទទួលបានរៀងសាស្ត្រនៅពេលដែលបងធ្លាប់តែធាត់កំប៉ះមកដូររូបរាងទៅជាមនុស្សស្រីស្គមសាឡូនណាបងសម្លាញ់បងសប្បាយចិត្តណាស់ហើយបងនឹងឲ្យមេដៃខ្ញុំបងអភ្លេចគុណខ្ញុំមកជីវិតខ្ញុំនិយាយមែនបងអភ្លេចគុណខ្ញុំហើយពួកខ្ញុំចិត្តលក់អ្វីដែលល្អជូនបងត្រង់ខាងជួមប្រាប់ទៅថាបាត់ជួមបាត់ពិតមែនសម្រក់គឺស្រួលរបស់គាត់ពិតមែនណាថ្លៃវា100000ទេអូនអំចងអី100000ទេបងសម្លាញ់100000ខ្មែរហ្វ្រីសេវាជូនបងទៀត58គីឡូក៏ស្រួលដែរបងតម្លាក់លេខទូរស័ព្ទទីតាំងណាបងសម្លាញ់ណាដើម្បីទិញយកទៅប្រើតាន់គេប្រយ័ត្នអត់តាន់ណាបងណាចង់បាន8នេះមែនទេធាត់ណាបងមើលមៀតបងសម្លាញ់ណាចាធាត់ណាខ្ញុំយកមួយនៅគៀនស្វាយអរគុណសុំលេខវាលុយនៅគៀនស្វាយអូនចាំតម្លាក់លុយចូលលេខការ៉េ4មកអូនចង់ស្រុកមួយទួយខ្លួនយកប្រហែល
បើស្រកមកទួខ្លួនឧទាហរណ៍ថាបងមានដើមណៃខ្ញុំបងសម្លាញ់អញ្ចឹងបើសិនជាវាស្រកមកគឺវាអត់ស្រកទេបងសម្លាញ់លុះត្រាតមុខបងមានខ្លាញ់ណាបងគឺវាមកស្លីមដូចខ្ញុំអញ្ចឹងបើសិនជាមានមុខខ្លាញ់ណាបើសិនជាមានបើកវាស្រកបើកបើមានដើមដៃវាស្រកដើមដៃណាបងណាបើមានក្បាលពោះនេះគឺក្បាលពោះនេះគឺស្រកអស់លេងបងសបែរៀងដោយលឹកស្រូវអញ្ចឹងបងសម្លាញ់រៀង model ថៃនេះឆ្នាំសម្រាប់របស់ថៃបងណាឲ្យបងញ៉ាំចាំបាច់តមទេមួយប្រអប់ស្រកបានមានប្រទេសមកប្រអប់ស្រកបាន3ទៅ5គីឡូបងសម្លាញ់វាជាក់ស្ដែងទៅលើខ្លាញ់បងទុនហើយនឹងរឹងណាបងណាចាបើសិនជាប្រភេទខ្លាញ់ដឹងគឺវាយឺតបន្តិចត្រូវការទុនណាបងណាបានវារំលីមកតាមការបត់ជើងហើយអ្នកណាដែលបត់ជើងបងដឹងហើយណាពីសម្រុករបស់ខ្ញុំតម្លាក់លេខបងបងឯងស្រកបានប្រើដឹងហើយណាបងណាតម្លាក់លេខទូរស័ព្ទទីតាំងមកបងចង់បានយកឆ្នាំឆ្នាំបងល្អមែនអរគុណច្រើនបងធីរ៉ាបងស្រកមានគីឡូហើយបងយើងលក់ដោយគុណភាពលក់ដោយថ្លៃថ្នូរយើងលក់កុំកុហកគេបានយើងលក់ដាច់អានេះគឺជាឆ្នាំបាយរបស់ខ្ញុំណាបងណាចាខ្លួនឯងខ្ញុំប្រហែលបងនេះគឺជាឆ្នាំបាយរបស់ខ្ញុំហេតុអីខ្ញុំត្រូវកុហក brand ថាបងប្អូនល្អអត់ទេបងខ្ញុំលក់ដោយគុណភាពចាជូនបងប្អូន 100,000 បងទទួលបានរៀងសាច់បងតរោណាបានបងថោកឲ្យតម្លៃ 100,000 ខ្មែរ free សេវា free ម៉ាស់ជូនបងឲ្យបងស្រក5គីឡូបងទៅណាទៀតទិញ1ស្រក5ទិញ3ស្រក10គីឡូណាបងសម្លាញ់ណាចាមួយបបនឹងមានបានអត់កុហកទេធាត់មែនបងមកឃើញហ្នឹងអញ្ចឹងហ្នឹងអានេះគេធ្វើអីមើលឃើញធាត់មែនបងនេះធាត់មែនធាត់ណាធាត់ណាអូនណាឡើងមៀតឡើងធំឯមុខអូនវិញឡើងដូចយ៉ាអរគុណយកមួយលក់មិញនៅបាត់ដបងមានអូនសម្លាញ់ណាអូតម្លៃវា 100,000 បងលៀបអីបាត់ជាប់បងប្រើតដោរមីសមួយទៅស៊ីជាប់អស់ហើយបងសម្លាញ់ណាប្រើ3ថ្ងៃតែមកទឹកស៊ីជាប់ហើយឆ្នាំរបស់ខ្ញុំបងប្រកែណាតម្លៃវា50ទេអស់5អឺប្រើអស់មិនប្រអប់ស្រកបងគីឡូបង70បងអញស្រួលមែនតើបើគីឡូ70ហ្នឹងគីឡូដែលមនុស្សស្រកលឿនខ្លាំងគាត់យក3ប្រអប់បងបើចង់ស្រកណាបងយក3ប្រអប់អូខេ70បងត្រូវញ៉ាំពេលព្រឹកមួយរសៀលមួយបងអានយក3ហ្នឹងមកទៅទៅបងហ្នឹងបងបងដែរយក3តលាក់លេងមើលសុំមក Facebook មួយមកកុំសាសង្ងំចែកគ្នាសាផងបងអ្នកដែលបានព្រើហើយចែកគេព្រើផងឲ្យមើលណាមើលមុខខ្ញុំហ៎ឡើងហៀអេមិនឃើញហ្នឹងលើមានទេមនុស្សករេបងចាំបាញ់លុយចូលរេករេ4ឆ្លាតចូលពេកណាបងសម្រាប់មួយប្រហែលដែរ100,000បង100,000ហ្វ្រីសេវាជូនបងឲ្យចាំស្គម100,000នេះរយតុកតុកឥឡូវឲ្យតែបងចង់ស្គមចូលមកឃើញខ្ញុំអត់ឃើញបើសិនជាញ៉ាំវីតាមីនសម្រាប់កាឡូនឹងឲ្យញ៉ាំប៊ីយ៉ាបានណាញ៉ាំបានបងខ្ញុំមិនតែញ៉ាំដល់ប៊ីយ៉ាឯងបងវាយនឹងស្រាសថោជួយបានមកស្រឡាញ់ចាយកឆ្នាំសម្រាប់3នៅផ្សារខ្នាអូខេអញ្ចឹងបងបងដែលមានបញ្ហាធាត់បងបងដែលចង់ស្រកគីឡូចាបងបងខមមិនមកចាបងចង់ស្រកប្រហែលគីឡូបងប្រាប់អូនចាំខាងអូនរៀបចំឲ្យបងវិញចាខមមិនមកចាធានាស្រកពិតពិតយកមួយនៅទឹកថ្លាអូខេចាអរគុណបងស្បៃសយកកលូតា3ថ្ងៃសអូនណាខលាជែនគឺមានណែអូនខលាជែនអា10ថ្ងៃអឺអា15ក្អប់តម្លៃវា 100,000 អូនសដូចគ្នាព្រោះ3ថ្ងៃសខ្ចីឯងប្រែហូគូមួយប្រអប់តិចគេគ្រោះបងអីគេមួយប្រអប់ម៉ានកូនខ្ចីម៉ានខែប្រាក់បានបងកូនខ្ចីទៅមួយអាទិត្យ10ថ្ងៃប្រើបានហើយ10ថ្ងៃប្រើបានហើយបងតោះអញ្ចឹងមកបងវឺតវឺតកលូតា7ថ្ងៃញ៉ាំហើយអត់តាន់ផ្លែបងញ៉ាំតោះបាក់ទឹកឲ្យច្រើនណាបងសម្លាញ់ណាចាអាចព្រឹកមួយរសៀលមួយបានសលឿនញ៉ាំតាមញ៉ាំមិនភ័យទេអ្នកលក់នេះអត់ចេះអានរំលងខមមិនបងប្អូនទេអានទាំងអស់ញ៉ាំទៅមិនឃ្លានម៉េះអានធម្មតាវាសម្រុកវាសម្រុកពីក្នុងមកវាធ្វើឲ្យយើងឃ្លាននេះគាត់ថាមិនឃ្លានម៉េះបើសម្រុកញ៉ាំឲ្យបងអត់ឃ្លានឡាប់ហើយបងកវិននឹងអត់បងបើសិនជាសម្រុកដែរញ៉ាំឲ្យធ្វើឲ្យយើងអត់ឃ្លានអានឹងប៉ះពាល់សុខភាពណាពួកកាពះយើងរួមវាប្រវែគូក្បាលរបស់យើងប៉ុន្តែវាអាចទៅតាមសុខភាពបងប្អូនដែរហើយស្រោឲ្យកំភៃថាឡើងមកវិញបង4ខែលមុំញ៉ាំឲ្យកំទុកឲ្យប៉ាំពួកបងខ្មាស់គេខ្មាស់រៀងបងចិត្តដល់ចូលឆ្នាំទៀតណាព្រិចបើកព្រិចបើកបងចិត្តដល់ចូលឆ្នាំបុណសង្សារមួយថ្ងៃទៀតទេបងសម្លាញ់ណាចាត្រង់ដល់បុណសង្សារត្រង់ដល់បងសុខពីគេលោកបុណសង្សារដល់ថ្ងៃខ្ញុំប្រគល់ខ្លួនគេហ្មងចាំថ្ងៃហ្នឹងតា
យកមួយបងតម្លៃអរគុណច្រើនបងតម្លៃលេខទូរស័ព្ទទីតាំងណាបងណាមើលនៅសម្រោគរបស់ខ្ញុំលក់ដាច់ពេញឡើងដាច់ទាំងសម្រោគបងដាច់ទាំងសបកនិយាយមែនណាកុំឲ្យអាប្រកុលខ្លួនគេក្បាលពោះកប៉ោងប៉ោងខ្ញុំចាំថ្ងៃហ្នឹងតើបងកុំមកសង្ឃឹមបងដែរគីឡូ8គីឡូ100គីឡូ40 80 90តែបងមានបងណាបងឯងមានសង្ឃឹមក្នុងជីវិតហើយបងដែរពិបាកចិត្តនឹងគិតថាអញមិនស្រកទេជាតិនេះបងសម្លាញ់កុំបារម្ភជឿតាមពីឡាំយ៉ងហ៎បងណាបងបងឯងប្រើទៅគឺសក់ដំដៃសាហាវពេលដែលបងបត់ជើងមកមកដូចខ្លាញ់ណាបងគេស្គាល់ហើយបើទាត់ចាំបងជឿណាបងណាហើយមើលដំដៃគាត់ពីមុនយកបងសម្លាញ់យកជាគ្នាបងតម្លាក់លេខទូរស័ព្ទទីតាំងជាបាក់ខមមិនសិនតូនបង605ចង់ស្រក3ទៅ4គីឡូញ៉ាំម៉េចតែមួយបានទេបងប្រាប់មួយសៀមួយណាបងណានៅពោះតាទេមួយមួយបងកូនខ្ចីប្រហែលខែលេបបានមក10ថ្ងៃញ៉ាំបានទេបងខ្ញុំយកមកអរគុណច្រើនដល់ខ្មែរ240000មែនបងអូខេអូនសម្លាញ់មកចា240000បងខ្ញុំឃើញហើយខមមិនឆ្លើយសោះអរគុណអូនសម្លាញ់ឃើញអូនលេបប្រហែលឈុតទៅទៅបានស្អាតដូចបងសួរគាត់អ្នកប្រើផ្ទាល់ដូចខ្ញុំហ្មងចូលអស់ចូល10ប្រទេសហើយបងចូល24គីឡូបងគាត់សុំ24គាត់ចូល10ប្រទេសណាបង10ប្រទេសយើងប្រើពេលយូរដោយសារមកប្រទេសយើងញ៉ាំបានកាលាខែឬមួយអាទិត្យហ្នឹងបើយើងបុកខ្លាំងទៅមួយអាទិត្យទៅបងស្រកដបងដបងគឺស្រកខ្លាំងបន្ទាប់មកទៀតដោយសារយើងអស់ស្រកទៅតាមទីដោយសារខ្លាំងយើងដបងវាច្រើនដល់ពេលចឹងវាចិត្តអស់ហើយស្រកទីទៅវិញចាតែដបងហ្នឹងគឺបុកស្រកខ្លាំងលឿនមកថាបងប្អូនមានខ្លាំងច្រើនណាបត់ជើងមកសិតតែខ្លាំងហ្មងបងតម្លៃទូរស័ព្ទទីតាំងចង់ស្រក10គីឡូបងយក3បងសម្លាញ់ដូចខ្លួនបងណាចាបងខូចកលៀនអត់សំសាច់សលោកម៉ៃអូបងលោក5ឆ្នាំហើយអូនខូចតែភ្នែកអ្នកមើលឃើញអញសបាត់ដៃហើយនឹងក្នុងដៃដូចគ្នាអូនណាណាមិនមែនអួតមិនជាណាបើណាបាត់ដៃនៅក្នុងដៃដូចគ្នាអូនឃើញហើយចាគឺអញ្ចឹងហ្មងគឺដូចគ្នាណាអូនណាសស្ទូអូនបងអរហូសាដល់គុណតលាក់លេខទូរស័ព្ទទីតាំងបង100000ណាតលាក់លេខទូរស័ព្ទទីតាំងបងឆ្លងកលែ 4K ឲ្យល្មមមកបើល្មមម៉ៃទៀតបងទុកដល់ពេលណាទៀតបងឃើញខ្ញុំហ្មេតឹមកូនខ្ចីឲ្យ6ខែបងចារៀងអែមដូចកំមុំវិញហើយខូឡាជែនតម្លៃវា100000អូនមាន15កញ្ចប់តែញ៉ាំទៅគឺសហោះអូនសម្លាញ់ណាសខៀវញ៉ាំបានបងអត់ប៉ះពាល់សុខភាពទេតែសម្រាប់បងដែលមានបញ្ហាឈឺក្រពះបងអាចញ៉ាំក្រោយអាហារបងចា85គីឡូចង់ស្រក45គីឡូខែតកោះពុតតម្លៃប្រហែលបងចឹងបងយក3ប្រអប់ទៅព្រឹសសិនណាបង3ប្រអប់ហើយបងអាចស្រក3នោះ65អស់60ដុល្លារឯងប៉ុន្តែ60ដុល្លារហ្នឹងធ្វើរៀងបងឯងជឿជាក់បងឯងលែងខ្មាស់ក្បាលពោះបងឯងលែងផើពោះបងឯងលែងគេហៅបងមីកជ្រុកមីខ្លាញ់ញុកមីចៅញាត់ខ្លាញ់មីចៅងាប់វិសាខ្លាញ់ញុកអត់ទេបងគេលែងប្រើពាក្យហ្នឹងឯងណាបងគេលែងមាក់ងាយបងគេលែងប៉ូលីបងឯងបងសម្លាញ់ណាចាប៉ូលីស្អាតអរគុណចឹងបងតែធ្វើការតែងរស់រនឡើងវឺតបងចាកុំទុកនៅកន្លោធាត់ធាត់ប្រជុំនឹងជំងឺច្រើនណាបងនៅថៃមិនសឹកស្រាប់តម្លាក់លេខអូនណាចាគេកត់យកគេតែតអូនអញ្ចឹងបងណាមានបញ្ហាធាត់បងចង់ស្គមបងប្រាប់មកចង់ស្រកប្រហែលខ្ញុំចង់ស្រក10យក3បងខ្ញុំស្រក20គីឡូលើប្រហែលប្រអប់ស្រួលគាត់នេះក៏ស្រក25ចាខ្ញុំស្រកអស់24គីឡូមិន25ទេចង់ស្រក10បងឲ្យស្រក10អូនឯងយក3ទៅប៉ុណ្ណាចាខ្ញុំខ្ញុំណែនាំឲ្យបងប្រើ3ទៀតអរគុណច្រើនអូនអត់អីណាមួយប្រទេសលោកម៉េច100000ខ្មែរអូនមើលប្រទេសបងឡើងលហែកដូចសារលក់ដាច់ពេកដាច់នឹងប្រអប់ទៀតអូននិយាយមែនណា100000ខ្មែរអូន100000រៀលហ្វ្រីសវ៉ាដឹងជូនអូនណាចាតាមខេតក៏ហ្វ្រីដែរអូនមួយប្រអប់ប្រហែលបងប្រអប់100000ទេបងសំឡាញ់អត់ថ្លៃទេបងស្រកលួនណាបងអើយខ្ញុំ60គីឡូចាំប្តីបាក់លុយទិញចាពេលបាក់លុយពេលមានលុយបងទិញទៅបងបងចាយលុយជាមួយនឹងផលិតផល CCS ចាយម្ដងបងបានស្អាតបងស្ដាប់ចាយអស់ម្លេះចាយខ្ញុំញ៉ាំមកតែ3គ្រួខ្ញុំស្រកអស់2គីឡូ3គ្រួស្រក2គីឡូបងតម្លាក់លេខទៅសក់ធ្វើទឹកអត់ធ្វើទឹកទេអូនណាអត់ធ្វើទឹកទេសម្រាប់បងបងនឹង100000ខ្មែរទេអូនណាកាននេះយ៉ាកានអល់ហើយគុំសម្រាប់និយាយរំទៅអត់មានថាធ្វើទឹកអត់មានថាវល់មកគួតរៀកអ្វីដែលសំខាន់ភាគច្រើនណាខ្ញុំឃើញអតិថិជនខ្ញុំដែលគាត់ប្រាប់ខ្ញុំណាពួកគាត់ប្រើប្រតិផលផ្សេងៗភាគច្រើនរៀក
រៀងហើយកូនធ្វើទុកនៅកំពង់ចាមជាមួយបងណែតបានខោរបស់ខ្ញុំគឺដល់ណែតបានស្គមទៀតអូនដល់ណែតពេលដែលអូនស្គមទៅអូនអញពាក់អាវវាវាខ្នងអញ្ចឹងណាពុកមិនបាច់ជីកកូនបងក៏បានដែរអូនណាប្រកួតក្មេងបានណែតគេអូនទិញបានអត់បានស្វាយរៀងមានអូនសម្លាញ់ណាតែលេខទៅពេលលេខជួយលេខក្រេ4មកអូនហើយដល់ដៃអូនឡើងសាឡូនអញ្ចឹងឲ្យវាចេញខ្នងនេះអូនសម្លាញ់សាឡូននោះវាប្រើអញ្ចឹងសម្រោចនេះទៅវាប្រើចេញមកចេញរៀងអញ្ចឹងមកអូននេះមុនបាយខ្នងតិចកូនបាយខ្នងតិចខ្ញុំចង់និយាយថាពេលដែលប្រើសម្រោចរបស់ខ្ញុំហ្នឹងនិយាយទៅបងគឺជាកេះកន្លែងនេះគឺវាទូចខ្លាំងបងទូចណាទូចដូចគេរត់អញ្ចឹងបងសម្លាញ់គឺវាទូចកណ្ដឹងដោយសារវាស៊ីខ្លាញ់នឹងអត់នៅសល់តែចង្កេះរបស់បងនឹងឆ្អឹងរបស់បងណាបងសម្លាញ់ប៉ុន្តែអាសាថ្លឹងមើលគីឡូពេលដែលស្រកវាអត់ចេះឡើងមកវិញណាបងសម្លាញ់ណាពេលដែលស្រកអត់ចេះឡើងមកអញ្ចឹងបច្ចៈជាមួយគីឡូជាមួយខ្ញុំឲ្យច្បាស់លាស់មុននឹងទិញហើយខ្ញុំជួគ្នាឲ្យអ្នកទិញអ្នកលក់ពួកនេះតែស្រកឲ្យគឺស្រកមកក្រឹកក្រឹកក្រឹកដល់ដឹងខ្យល់ណាបងសម្លាញ់គឺវាស្រកដូចស្ដាច់ម៉ែអាខ្យល់ជុះពេលដែលស្រកឲ្យវាឡើងមកវិញណាបងអញ្ចឹងបងអាសាថ្លឹងគីឡូរៀងបងពេញចិត្តឲ្យបងឈប់ព្រើអត់ចេះឡើងមកវិញបងឈប់ព្រើវាតែម្ដងណាបងសម្លាញ់ស្អាតមកជីវិតឆ្នាំសម្រាប់មាន15ខួបអូនសម្លាញ់ណាចាអឺនៅថៃតម្លៃមកសម្បងបងខ្ញុំយកមួយជំរាបជំរាបមានស្តុកស្រាប់ចាយស្អាតទាំងអស់គ្នាអរគុណច្រើនហើយបងប្រើទៅគីឡូ80ចង់សក55ប្រើប្រហែលប្រើ3ទៅបងបងសេរីដាបងតាមខ្ញុំជីវិតរបស់បងបងធន់ត្រន់ជាងគេគឺគីឡូណាបងសម្លាញ់ណាដល់ហើយគឺបងអញធន់ត្រន់ជាងគេគឺពាក្យមាក់ងាយរបស់គេថាបងអញធត់ពាក់អីអត់សាប្តីបងអញលែងយកតាមទី1ទី2បងអញខ្មាស់គេដោយសារការពាក់កាអាវរឹបរឹបវាឃើញក្បាលពោះបងសម្លាញ់ពេលដែលបងពាក់រឹបចេះមកគឺក្បាលពោះបងធ្លែតែម្ដងលុះត្រាតែរឹតឬក៏ភាពបាត់បាក់មកបងស្អាតជាជាប៉ុន្តែបងតាមខ្ញុំ100,000នេះបងធ្វើឲ្យបងមានសេចក្តីសុខក្នុងជីវិតតែលាក់លេខទូរស័ព្ទទីតាំងណាញ៉ាំបាន15ថ្ងៃខ្ញុំយកខលចិនសាច់ស្អាតមួយប្រអប់បងនៅតែខ្មៅអាហ្នឹងសខ្លាំងណាអូនតម្លៃវា100,000ចូលស្តុកថ្ងៃនេះហើយអូនសម្លាញ់មាន15កញ្ចប់ប៉ុន្តែញ៉ាំទៅសណាអូនសម្លាញ់សអូនសណាចាសមួយប្រអប់អរគុណច្រើនខលកែអរគុណច្រើនអូនយកមួយប្រអប់បងលីសាស្រកឲ្យបងណាមួយប្រអប់ក៏ស្រកបាន3គីឡូណាបងខ្ញុំនិយាយមែនណាចាមួយក្របហ្នឹងត15ថ្ងៃដែរមែនចាមកប្រទេសហ្នឹងញ៉ាំបាន15ថ្ងៃអូនក្នុងមកប្រទេសហ្នឹង15ថ្ងៃ100,000និយាយថាថោកអូនសម្លាញ់15ថ្ងៃឯងក្នុងមកប្រអប់ហ្នឹងញ៉ាំបាន15ថ្ងៃតម្លៃវា100,000អូនទៅរត់ទិញនៅបានឯងស្រុកខ្មែរអូនសម្លាញ់ហើយទៅរត់ទិញរបស់គេជុំការអត់ស្រកទៀតឡើងលើដើមអូនឲ្យមើលរៀងគេស្អាតគេអេតគេជឿជាក់បែបណាក៏គេជឿជាក់ដែរបងហេតុអីពូយើងស្អាតរួចហើយបងពេលដែលយើងរឿងក្មេងគឺដូចការយើងការពិធាត់នេះការធាត់យើងចាស់បងទទួលអារម្មណ៍មួយហ្នឹងឯងខ្ញុំសពបំផុតអ្នកណាហៅយើងមានកជ្រុកមានខ្នោយើងបាក់ទឹកចិត្តគិតទៅពីញ៉ាំពីញ៉ាំពីញ៉ាំការទៅជាជំងឺធាត់ពេលខ្លះទៅខំតមហាលេបទឹកមកក៏ធាត់ដែរអ្នកកាត់ជំងឺធាត់ណាបងហើយខ្លាញ់ច្រើនបងឯងពិបាកក្នុងជឿនេះគឺថាមានលុយឯណាឯងតបូមចោលមិនបាច់ចាំចំណាយលុយឈឺចាប់ជាមួយនឹងមុខរបួសឬក៏តមឯងបងណាព្រោះថាបូមនឹងធ្វើការកាត់ឯងបងដោយសារខូចគ្រឿងក្នុងអញ្ចឹងបងកុំបូមអីការពីណាបងសម្លាញ់ណាចាំបងប្រើសម្រាប់នឹងញ៉ាំឲ្យស្រក់គីឡូទៅណាបងសម្លាញ់ណាចាដើម្បីគេទៅថ្ងៃក្រោយបងឯងអាចឡើងគីឡូមកវិញណាយកឆ្នាំមួយសម្រក់អរគុណ20គីឡូយកប៉ុន្មានទៅហើយប្រើមិនស្រកអូនចង់ស្រក20គីឡូយក3ទៅបងសម្លាញ់ហើយល្អហើយបងញ៉ាំគីឡូបងចង់ស្រក20ចឹងបងប្រើព្រឹកមួយរសៀលមួយណាបងសម្លាញ់ណាមិនបាច់ញ៉ាំពីរគ្រាប់ក្នុងពេលតែមួយដូចសារពេលខ្លះញ៉ាំពីរគ្រាប់ក្នុងពេលតែមួយសម្រាប់គីឡូគេ60អីណាបងសម្លាញ់ណាចាឬ70ហុកឡើងតែសម្រាប់បងគីឡូ80ចឹងគឺទៀមទាបងញ៉ាំព្រឹកមួយរសៀលមួយឆ្នាំសោតម្លៃវា100,000ប៉ុន្តែខ្ញុំចង់និយាយថាចូលស្តុកថ្ងៃនេះឆ្នាំសោរបស់ខ្ញុំញ៉ាំ3ថ្ងៃគឺស្លេកចឹងហ្មងញ៉ាំបងឆ្នាំសោខលជិនរបស់ខ្ញុំញ៉ាំ3ថ្ងៃគឺស្លេកចឹងហ្មងបាត់ដៃក្នុងដៃគឺសោដូចគ្នាមហាឪម៉ែអសោខ្ញុំប្រាប់ណាមាន15ប្រទេសញ៉ាំ3ព្រឹកគឺខ្ញុំសោខ្ចីដូចកដាស់បាត់សោយកលុយដូរវិញណាបងណាចាអើយើងកលោ62ស្រក់បងកូន5ខែមុំព្រើហើយបងខែម៉ាកំតុកបងសម្លាញ់នៅពេលដែលធាត់ដោយសារកូនខ្ចីពោះបងបងហើមសបូនផងទី1ពេលដែលបងព្រើហ្នឹងទៅគឺវាស្រក់ទៅបែបធម្មជាតិណាបងសម្លាញ់ណាកំតុកឲ្យធាត់ចឹងបងចោលលុយខ្មាស់គេសូមបែរតែខ្ញុំមនុស្សស្រីបងសម្លាញ់ឃើញរៀងខ្លួនឯងគឺខ្ញុំស្រឡាញ់ណាហើយត្រង់មនុស្សប្រុសក៏លែងឃើញបងរៀងស្អាតគេស្រឡាញ់ណាបងណាគេថាមុខមិនបានរៀងយងណាបងណា
តែចាំពាក្យហ្នឹងដល់បងសំឡាញ់កាលណាដែលយើងរៀងស្អាតដើមដៃយើងសាឡូនស្មាយើងបើកចង្កេះយើងទូតាគៀយើងធំបងសំឡាញ់ចំណុចតាក់ទួយរបស់មនុស្សស្រីណាបងសំឡាញ់ដោយសារយើងពាក់អាវវាមកយើងសមណាបងសំឡាញ់ណាចាវាឃើញស្អាតបងតាមខ្ញុំម្ដងទៅអត់ដែរខុសទេលុយ 100,000 ខ្ញុំមិនយកមកធ្វើមានបានទេបងសំឡាញ់តែអត់សម្រាប់អ្នកដែលគាត់អត់មានថាគេបងខ្ញុំនិយាយប្រហែលហ្នឹងអត់សម្រាប់អ្នកគេអត់មានលុយគេចាំសាកស្រកចាំមកតិចអាហ្នឹងទៅអត់ខុសជាវៀងនឹងបងយកលុយទៅទិញផលិតផលគេផ្សងព្រេងបើបងទិញរបស់ខ្ញុំគឺមាន Facebook អតិថិជនស្រាប់ណាបងជឿជាក់ស្រាប់លុយរបស់បងអត់ខំប៉ុន្តែបើបងចង់ស្រកបងប្រើទៅខ្ញុំតនីឲ្យឃើញណាបងសំណប់ចិត្តតម្លាក់លេខណាកោះវត្តកោះឃើញអូនសំឡាញ់ណាអូនសំឡាញ់ឃើញឲ្យបើបានស្រយពេលដែលសាតអូនជឿបងលើលោកនេះគ្មានអាកម្បាំងទេតែយើងធាត់ធាត់ឲ្យបងសំឡាញ់បដូរពីមនុស្សរូបរាងជ្រូកមកតែជាក្មេងទូចគួរឲ្យស្រឡាញ់ហើយប្តីយើងអូនហើយទៅណាក៏យកតាមដែរដោយសារជាងពាក់កៅអីក៏សមនោះអីណាអូនស្រឡាញ់ពាក់រ៉ូបអីក៏សមបងស្រឡាញ់បងគិតមើលលើលោកនេះហ่ะបងចានៅពេលដែលយើងធាត់បាត់បង់ទំនុកចិត្តខ្ញុំចូលអារម្មណ៍បងអ្នកធាត់បាត់បង់ទំនុកចិត្តខ្លាចក្រែងខ្មាស់អៀនអត់ហ៊ានទៅក្រៅអត់ជឿជាអត់មានចង់និយាយថាចំណុចណាដែលតាក់ទាញមានតែដើមដៃតែអួតគេបងសម្លាញ់ដើមដៃនឹងនិយាយថាធាត់យកមួយបោះកលាក់លេខបងនៅពេលដែលធាត់ដើមដៃបងសម្លាញ់បងពាក់អីក៏អត់សមដែរបងចង្កេះរបស់បងធំដោយសារគេខ្លាញ់មកបងកោញ៉ាំមួយថ្ងៃកោបន្តិចញ៉ាំមួយថ្ងៃកោតិចពីរថ្ងៃទៅថ្ងៃឡើងពោះឡើងពុះប៉ើមបងគិតមើលហើយខ្លាញ់នឹងមកទៅណារួចបើញ៉ាំសម្រក់ខ្ញុំមកស្រកមានផោះតាំងតាមការបត់ជើងមកគឺសិតតែខ្លាញ់បងសំឡាញ់អញ្ចឹងវាស្រក់លឿនណាបងណាចាវាស្រក់លឿនហើយអត់ធ្វើទុកហើយបងមិនបាច់ចាំតមហាទេខ្ញុំអត់ឲ្យបងតមទេបងញ៉ាំចុះបងអត់មានឈឺក្បាលក្អួតសំណាក់ខ្លាំងញ៉ាំសម្រក់ស្ទើរទៅក្រៅជាមនុស្សវិកលចរិតទៅជាមនុស្សឈួតដោយសារគេបវលខួរក្បាលរបស់យើងមិនឲ្យគេងឲ្យធ្វើទុកមិនអាចធ្វើការមុំម៉ៅធិញធងចារៀកក្អួតរៀកចង្អោមុំម៉ៅខាត់ការងារច្រើនហើយមុខយ៉ាងបាក់បាក់បងសម្រក់ខ្លះប្រទៅបាក់មុខណានេះបាក់មុខឡងស្បូចហើយឡងខ្មៅទៀតបងឡងជ្រួញស្បែកណាតែរបស់ខ្ញុំអត់ដូចគេទេណាបងសំខាន់អាសំខាន់ស្វិតគូតបាក់កែណាបងតើបងតដាក់ជេវិញមិនប៉ោអឺ20គីឡូញ៉ាំមិនយក2ទៅបងនេនណាបងលីនេនព្រោះអូយក3 20 20អាចញ៉ាំចូលដល់ជិត10ប្រអប់ហ៎9ប្រអប់អីហ៎តែទិញទៅ3មិនបាច់ទិញច្រើនទេបងយក3ឃើញល្អហើយចាំបងទិញទៀតប៉ុន្តែខ្ញុំខ្លាចទៅយក3ឲ្យដាច់ស្តុកណាបងកុំតមហាបងខ្ញុំថាបងកុំតបងញ៉ាំចុះនេះទៅពីរហូតបងចាយស្អាតណាស់ដោយសារឲ្យមើលយើងស្អាតជឿជាក់ជាមួយនឹងការស្លៀកពាក់ខោអាវមើលទៅវាសមបងណារៀងស្អាតបងតាមខ្ញុំគឺស្អាតណាស់មនុស្សស្រីរៀងស្អាតគឺឃើញក្មេងដែលយើងធាត់ឃើញចាស់បងឃើញជើងចាស់ដូចអាយុរបស់ដេនីបើសិនជាគាត់ធាត់ឡើង20ឡើងគីឡូគាត់60ដូចកាលមុនអាយុរបស់គាត់ដូច40ជាងដល់ពេលគាត់ស្គមអញឃើញដូច18ខ្ញុំនិយាយមែនណាអរគុណច្រើនបងវះកាត់បងខ្ញុំវះកាត់នឹងវះកាត់តែតាខ្ញុំកាត់វះតាបងញ៉ាំបានបងសំឡាញ់លាក់លែងមកបង55គីឡូ60ធាត់ហើយបង68ចាំស្រកសល់63អញ្ចឹងបងចង់សួរ5គីឡូបងយក5គីឡូអីយក360បងយក360បងយក3ឥឡូវបងអ្នកយក10ខ្ញុំគិតប្រម៉ូសិនឲ្យបងអ្នកយក10គិត190ឲ្យបងអ្នកយក10ហៀថោកគិត190គាត់បើសិនអ្នកយក10ចាគាត់យកទៅលក់គាត់ចំណេញយកទៅធ្វើគាត់ចំណេញដែរអញ្ចឹងបងណាបងគឺល្អខ្លាំងនេះយក2អូខេបងអរគុណបងឃើញខាតហើយណខុសលុយមិនបងខែមទៅ10ដុល្លារទៀត10ដុល្លារបាត់3បាន3ចំណេញបាត់ពេលបង63ញ៉ាំមិន63ផឹកមួយដសៀមួយណាបងដសាកលឺតោះមិនខ្លះអត់មានតមអីទេបងកូនហើយមួយខែប្រហែលបានអត់ល្មមមកអត់ដល់មើលកុំទុកតិចទៀតអូនអញបើមិនជឿបងក្បាលពោះអូនអញកាន់តែប៉ោងអ្នកក្បាលពោះប៉ោងហ្នឹងអូនប៉ោងលឿនណាស់តែសូវាយូអូនសំឡាញ់ធ្វើតាមបងនៅកូនខ្ចីនឹងសាទយកស្លៀកពាក់សាទទៅណាក៏សមអូនសំឡាញ់យើងយកមកសាទរុកបាច់ edit យកមកស្លៀកពាក់មកឆ្ងាញ់ទៅកូនស្រីបងចឹងអូនយកមករៀនឆ្ងាញ់ទៅកូនស្រីបងខ្ញុំ70គីឡូកូនបើដោះញ៉ាំបានបងញ៉ាំបានចាបងថតមួយឡានទៅចង់វឺតវឺតបងបងដែលមានបញ្ហាធាត់បងបងដែលចង់ស្គមវឺតវឺតបងអូខ្ញុំយកខូឡាជែន2ប្រអប់ចែចែសម្រាប់2ខូឡាជែន2អូខេបងចឹងអូនណាចាឃើញហើយឈប់លេងរឿងទៀតហើយមិនមែនលេងដែរនេះថ្មីទៀតឯអូនអមមើលខ្លាំងណាគេឈិតជិតគេរៀបការហើយ
លើឈាមញ៉ាំបានញ៉ាំបានបងសំឡាញ់បងនៅ USA ដែលគាត់ចូលចិត្តញ៉ាំប្រភេទបឺប្រភេទអាហារការជួបជុំមិនជប់លៀងផឹកស៊ីច្រើនបងសម្រក់ចោលទៅបងសំឡាញ់ USA មានស្តុកអូស្ត្រាលីមានស្តុកបារាំងមានស្តុកណាបងមានគ្រប់ទីកន្លែងណាបងតម្លាក់លេខទូរស័ព្ទពីតាំងឃើញខ្ញុំអត់ឃើញដូរ៉ាមីកូនខ្ចីហូបបានចាហូបបានបងយកបីនៅស្វាយរៀងអូខេអរគុណបងអញ្ចឹងបងបងដែរអត់ទាន់បានទិញទម្លាក់លេខទូរស័ព្ទបូកជាមួយនឹងទីតាំងបងណាសុំលេខ1អូនអូលេខដៃនេះលេខនៅហ្នឹងបងលេខពេលលួយលឿនហ្នឹងបងអរគុណចាំបងឆេងទីតាំងបងនៅណាបងប្រទៅលេខទៅវាស៊ីសូចកេះនេះបងទូចណាមួយចំហៀងតិចមើលកូនយក3ប្រអប់អរគុណច្រើនណាប្រម៉ូសិនអត់យក3គិត60ជូនបងហ្វ្រីសេវ៉ាហ្វ្រីម៉ាស់3បងណាចានេះកូនលើកដៃមើលកូននេះវាអស់តាមនេះបងវាទូចចាបងសម្លាញ់វាទូចតាមហ្នឹងហើយកូនចាដាក់ពាក្យធ្វើបងកញ្ញាបងអើយលាអូពាក្យអត់ជាប់ខ្លួនខ្ញុំសបតអីឡាប់ហើយជិះផឹកដូចខ្ញុំអញ្ចឹង3កំប៉ុងសង្វឹងក្រេបក្រេបឥឡូវដងណាផឹកណាខ្ញុំសបតអីឡាប់ចង់ស្រកញ៉ាំមិនបានផលដល់អីទេបងបងញ៉ាំមួយថ្ងៃ2គ្រាប់ទៅបងចង់ស្រកបានផលលឿនហើយញ៉ាំមុនអាហារបងមិននិយាយដល់ដល់ស្រកលីអូអត់ដឹងមុខនៅកណ្ដាលវាអុកណូក66កូនអត់ដោះញ៉ាំបានបងចង់ឲ្យកូនខ្ញុំទៅខ្មាស់គេទេប្រឡងដាក់រុថតសុភីអីអង់គ្លេសជាប់ប៉ុន្តែឲ្យដើរលើដាក់ចុះពីគនេះពីគនេះញ៉ាំបានកណ្ដាលវា1.5គីឡូដល់ស្រែនៅកណ្ដាលវាអូអូបងយក3ហ៎បងតម្លាក់លេខបងណាចានៅប៉ោយប៉ែតមានស្តុកចាបងតម្លាក់លេខទូរស័ព្ទមកបងត្រូវការទិញណាបងកុំឲ្យគេស្គមអស់គេស្គមអស់ឲ្យបងចាគីឡូបងខ្ញុំគីឡូ6 1.55ធាត់ណាបង 1.55 គីឡូ45អស់ហើយអស់ល្បែលេខបងយកសម្រក3ស្រីមានអូខេសម្រក3សំលេខទូរស័ព្ទមួយមកបងដាក់ដាក់ដាក់អូខាញ់ឥឡូវប្រងណាទៅបងតម្លាក់លេខទូរស័ព្ទបងណាតម្លាក់លេខទូរស័ព្ទពីតាំងអឺបងចង់ស្វាក់បងខ្ញុំយកពីប្រអប់អរគុណច្រើនបងហ៊ីណាអរគុណអាវខ្មៅបងពាក់អាវខ្មៅនៅក្រៅហ្នឹងកូនកូនខ្ញុំសើគប់ទេបងអើយសើអីទេអត់ស្វាញ់គុំគឺប្រហែលដុល្លារ100,000បង100,000មកប្រអប់100,000បងយក3គិតជូនតែ60ដុល្លារបងជឿអូនបងណាកុំអត់សង្ឃឹមជឿចាស់គាត់អត់ស្អាតទេបងពិបាកនឹងការឆ្លៀបពេកអាប្រុសខ្ញុំបានធម្មតាយកពីប្រអប់អូខេបងថ្ងៃនោះមានសាប៊ូកក់សក់យ៉ាយ៉ាខែ3បានចូលណាបើកដោះប្រើបានបងប្រើបានអូស៊ីស៊ីអេ3បងបានសុំពេលដែលបងប្រើ3ឯងបងខ្ញុំអាចថាបងប្រើពីប្រអប់នោះបងឯងស្អាតខ្លាំងរៀងហើយបងឯងមកប្រអប់ទៀតមិនបាច់ហាយក៏បានដែរពេលដែលបងស្អាតប៉ុន្តែខ្ញុំបញ្ជាក់ណាបញ្ជាក់ហើយបញ្ជាក់ទៀតឆ្លោះគ្នាមុនអាសាថ្លឹងគីឡូប្រយ័ត្នតែស្រកខ្លាំងមែនទែនអូនឯងចង់ឡើង1គីឡូវិញណាអូនឯងញ៉ាំ10ជាតិទៀតក៏ឡើងដែរខ្ញុំបញ្ជាក់អញ្ចឹងខ្ញុំសន្យាមួយបងណាឡានញ៉ាំមកឆ្នាំ10ឆ្នាំទៀតក៏ចេះឡើងមកវិញដែរបងញ៉ាំចុះបងសុខសប្បាយរហូតហើយចាំសម្រក់គីឡូចោលទៅបងចង់សក់បានគីឡូប្រាក់មកបងចូលឆាតមកបងសម្លាញ់ណាចូលចោលអត់ហ្នឹងប្រចាំតាលីងសញ្ញាកណ្ដាស់កែមានប្រាក់មានថាវ៉ាន់មានប្រមាណប្រអប់ឯងចេះតែសញ្ញាឲ្យគេទៅដាក់ណាសញ្ញាអត់ដឹងពីណាខ្ញុំប្រចាំមិញហ្នឹងហើយអត់មានណាប្រាប់ខ្ញុំសោះអត់មានត្រូវចឹងត្រូវឲ្យសញ្ញាធំទៅសញ្ញាទទួលដឹងប្រមាណចេះតែដាក់សញ្ញាយកសញ្ញាយកអត់រាប់ទេចឹងបានថាហ្នឹងអញ្ចឹងនឹងរាប់ដែរមិញហ៎អារាប់រាប់តែសញ្ញាកណ្ដាស់ទទួលបងមានអាណាស្លៀកខ្លះអត់មិនតន់ចែកទេបើណាចាអូចិត្តដងឯងចែកយោអូនហ្វ្រីបងចែកម្ដងស្អីបាន 10k ថ្ងៃណាបងចែកកាយហ្វ្រីមកនេះកោនេះចែកចឹងបងប្អូនដែលចង់ស្គមនេះបងកម្លាំងយក20,000បើ20,000បើ24,000ចឹងឯងច្រើនជាងបងយក3ធ្វើຕົកអត់ខែញ៉ាំបានហើយបងຕົកវិញបងយក20,000ចាបើបងយក20,000 $ បង20,000បង1 100,000តែបងយក3ចំណែងបង3យក3ទៅ240,000ឯងបងកូនខ្ចីបានមួយខែញ៉ាំបានមកញ៉ាំបានមនុស្សប្រុសប្រាថ្នាសម្រាប់ហ្នឹងបានតែបងមីប្រើចោះបងណាខ្ញុំទិញនៅថៃបានអត់នៅថៃតម្លាក់លេខមកសិមានបងមីបងចា100,000បងឆេងសម្រាប់3អរគុណនៅខេត្តកណ្ដាលឃើញបងឡាំយ៉ងឡាំចៃសមលេខដោយសារគាត់ប្រើ collagen ទៅចូលស្តុកគាត់បុកថែមទៀតទៅសរឲ្យបងសម្លាញ់លឿនណា
កូនខ្ញុំអត់ដល់ព្រៃហ្មងអត់ព្រៃទេកូនតែរោគជាតិអាព្រៃអាំងថ្ងៃខ្មៅយកខូឡាជែន2សម្រក3ខេតកណ្ដាលអូខេអូខេសម្រាប់បេះដូងអញចង់ទៅទូសាក់ផងដាក់ដៃទៅវិថៃវិខ្យល់កាន់កាន់មើលទៅទៅគេអួតមកខ្ញុំសងតែបងតម្លាក់លេខទូរស័ព្ទទីតាំងបងណាចាំបានខ្ញុំយកសម្រុកមួយនៅតំបន់សេដ្ឋកិច្ចបានស្រុកទៀតហើយបងដើរពេលដែលបានស្រុកបងបងឯងដើរអួតរៀងទៅអ្នកណាដែរខ្លះតែប្រាប់បងថាខ្លួនឯងនឹងធាត់ដូចជ្រុកណាបងសម្លាញ់បងឯងដើរអួតគេពី3ជុំមកឆ្នាំជាប់មកឯងជាប់តើប្រាដូរមីអូនបានបាត់ជាប់ពុតពុត 100% តើតាដូរមីអូនបានជួយបានស៊ីជាប់ពីក្នុងតម្លៃវា55ណាអូនឯងប្រមកប្រអប់សុខសบายមកជីវិតកុំជឿណាជឿចាយចាយលុយ20ឆ្នាំមកអត់10ឆ្នាំហើយដូរមីអូនអរគុណច្រើនបងខ្ញុំយកឆ្នាំ3ប្រອບនៅបទីមានជ័យអូសេហាតលាក់លេងមកអូនសម្លាញ់ណាចាំជាកំហុងនៅប៉ោយប៉ាច់តាក់តងតអូនអូនសម្លាញ់ណាចាបងខលឡាជែនលោកមិចខលឡាជែន100,000តែ3ថ្ងៃសអូន3ថ្ងៃសខលឡាជែនមកបងដូចក្រដាស់អូនឯងស្គាល់ក្រដាស់ហ៎សតាំងពីបាត់ដៃចុងដៃដល់ចុងសក់នេះទៅគឺសមហាឪម៉ែអសអូនសម្លាញ់ណាចាគឺសនេះស្បែកឡើងចឹងបងអូននិយាយមែនណាឃើញស្បែកចឹងបងអូនឯងប្រើទៅ100,000នេះ3ថ្ងៃឃើញសឲ្យមាន15កញ្ចប់ញ៉ាំបាន15ថ្ងៃដូចគ្នានឹងសម្រក100,000ហ្វ្រីសេវាហ្វ្រីម៉ាដូចគ្នាណាអូនណាបើយក3គិតតម្លៃរបស់វា70ខលឡាជែនអញ្ចឹងវឺតវឺតបងប្អូនវឺតវឺតសម្រាប់បងប្អូនដែលមានបញ្ហាធាត់ចង់ស្គមវឺតវឺតបង73ចង់ស្រក5គូ5ម៉ាត់បងសាក់3ទេបងតាមខ្ញុំបងបីបងមកជីវិតបងសម្លាញ់ជឿខ្ញុំមកបងមិនបញ្ចូលបងបងសាក់តែមួយក៏បានដែរបើខ្លាចដាច់ស្តុកហើយបងណាពួកដំណាំកាត់អស់ហើយពួកអីចាណាប្រពន្ធតាមអាធើនេះប្រពន្ធពោះយកទេនេះ style អីអឺចានអុយកាត់កមកចង់សូចង់សូប្រើ100,000នោះណាចារបៀបប្រើប្រឹកមួយរសៀលមួយឬពេលប្រឹកមួយក្រមណាអូនសម្លាញ់ណាវាទៅតាមគីឡូរបស់អូនចង់បានតម្លាក់លេខរបៀបប្រើអូនសម្លាញ់បងបញ្ជាក់អញ្ចឹងណាបើណាចាមានព្រឹក2គ្រាប់មានព្រឹកមួយរសៀលមួយទៅតាមគីឡូនឹងកពស់របស់គាត់ណាចាខ្ញុំគីឡូ52លេបស្រកអត់បងអើយគេឡើងគេ100ជាងឡើងឡើងស្រកអស់ហើយលេខគីឡូឯង52ស៊ីផុយដូចចេកទុំអូនផ្ទាត់អូនផ្ទាត់គីឡូឯងភ្លេចចេញបាត់តម្លាក់មកអូនប៉ះពោះសុខភាពប៉ះពោះហើយបងខ្លួនខ្ញុំបងអើយខ្ញុំលក់8ឆ្នាំហើយបងខ្ញុំយក3រួចខ្លួនបងសវណ្ណាដល់ពេលដែលបងស្រក់បងកុំភ្លេចគុណខ្ញុំបងឯងប៉ុណ្ណេះស៊ីខ្លាញ់បងឯង15គីឡូផុយបងសម្លាញ់បងវណ្ណានិយាយមែនណា3 100,000ដុល្លារ3 240,000បងវាធូរថ្លៃបើយក3ណាបង6 100,000បើយក3 240,000ទេបងនេះវាលក់1លក់1ចាចាព្រោះមិត្តភក្តិខ្ញុំណែនាំមកខ្ញុំទិញដែរហ្នឹងស្រក់ណាស់គាត់ហូបអស់មកប្រអប់អត់ទាន់មកប្រអប់ស្រក់ហ្នឹងសល់ហ្មងគ្រាប់ហ្នឹងគាត់ថាអស់ស្រក់អស់74គីឡូហើយពេលអញ្ចឹងគាត់ទិញថែមអញ្ចឹងគាត់ថាតរថ្ងៃ12ដែរហ្នឹងឃើញឯង12ចុះស្តុកលក់មែនឃើញអត់អត់មានសម្រក់លក់ឯងបងមកប្រអប់ស្រក់4គីឡូបងប្រើទៅឆ្នាំជាប់លក់មិនឆ្នាំជាប់តម្លៃវា220,000ប៉ុន្តែបងប្រើទៅណា3ថ្ងៃស៊ីជាប់អស់ហើយបងសម្លាញ់មុខឡើងលងស្រលស្អាតក្មេងតឹងណែនគ្មានមុនគ្មានជាប់ហ្នឹងខ្ញុំធានាឲ្យណាចាខ្ញុំដូររមីសយកដូររមីសនៅកំពង់ចាមអរគុណច្រើនអូនសម្លាញ់ដូររមីស55អូនសម្លាញ់កំពង់ចាមចាំវេចូលលុយការ៉េ4បានចូលផេកណោណាអញ្ចឹងវឺតវឺតអូបងសាខាប៉ោយប៉ែតមានអត់អូថយប៉ោយប៉ោយប៉ាត់ទិញបានឥឡូវដល់ដៃឥឡូវណាអូនសម្លាញ់ណាតលាក់លេងមកអូននៅប៉ោយប៉ែតដល់ដៃឥឡូវអូនមានដំណាំនៅប៉ោយប៉ែតសេះហើយបងប្រើកុំខ្លាចបងកុំខ្មាស់លុយយើងអាចរកបានទេប៉ុន្តែបងចាលុយរកបានទេប៉ុន្តែគីឡូរបស់បងបងពិបាករកទិញឲ្យស្រកណាបងលើលោកនេះបើមានថ្នាំសម្រក់ដូចខ្ញុំនិយាយក្នុងមាត់ខ្ញុំមែនណាបងឯង100ដុល្លារក៏បងទិញដែរប៉ុន្តែបាច់ចំណាយ100នាំទៅខាតពេលវេលាខាតលុយ100,000ខ្មែរបងសាក់មើលសិនណាបងណាអរគុណបងថាម៉េចញ៉ាំចិត្តអស់ហើយហ្នឹងខ្ញុំចិត្តអស់ហើយហ្នឹងអាហ្នឹងមិនវិញញ៉ាំឬក៏ម៉េចអូធ្វើទឹកអត់ហើយស្រក់ដែរបងតែមានលុយតែយកទៅញ៉ាំសមអូនមួយថ្ងៃ10,000ថ្ងៃ10,000សមបានអូន10ថ្ងៃសមបានទៅបើណាចាប្រឹងរលុយអូនខ្ញុំចង់បានអូខេអរគុណអូនហើយស្រក់ណាខ្ញុំប្រាប់អូនហើយចូលតំណាងដែរហើយអូខេអូនចឹងអូនញ៉ាំស្រក់ហើយនៅស្រក់នៅបងសម្លាញ់ស្រក់ហើយ
ស្រក់ហើយនៅអូនស្រក់នៅពើស្រក់ឲ្យចូលតំណាងហ្មងអើពើឃើញឆ្នាំល្អចឹងអូនឯងកំឡុងកាប់លុយអូនមើលថ្ងៃអូនឯងកាប់លុយវ៉ម៉ឺនដុល្លារវ៉ពាន់ដុល្លារអូនតំណាងខ្ញុំកាប់លុយសម្រក់នឹងវ៉ម៉ឺនដុល្លារខ្ញុំយកមួយផ្សារដៃហើយបងមួយខែក៏រកបានវ៉ម៉ឺនដុល្លារជាមួយនឹងការលក់សម្រក់របស់ខ្ញុំមកបងដោយសារល្អបងឥឡូវចូលកាត់ស្តុកជាមួយទៅទៀតខ្ញុំឡាយភាសាទៀតបងពេលតំណាងចូលកាត់ស្តុកបងសំឡាញ់ណាតំណាងក្បងឃុំមានអូនសំឡាញ់តម្លាក់លេខណាខ្ញុំយកបៃប្រអប់នៅសាលាបណ្ដាឃើញបានស្រក់ទៀតអត់មិនពេលដែលស្រក់អស់ជាមួយនាងលេងដាំដៃតិចបើសម្លាញ់លេងដាំដៃតិចអូនរៀងធ្វើរឹកមកបែនតិចគឺកុំខ្លាចគេពួកកាមុនយើងធាត់យើងបាត់បាំងដល់ឥឡូវយើងស្គមយកមួយអូខេស្រក់បងចង់លក់វិញអូខេឥឡូវស្រក់បានប៉ុន្មានគីឡូឲ្យហ្វេកហ្វេកមួយមកបើអូនឯងជឿជាក់នៅឃើញចាយនិយាយបងបងអូនឯងអត់ជឿទេទៅពេលអូនឯងយកទៅប្រថាអូយមិនចោះច្រាស់ជើងរបស់វាល្អមែនមិនក៏អញមិនប្រើគិតចឹងណាកុំឲ្យស្ដាយក្រោយណាស្នប់ចិត្តដល់ពេលបានប៉ះរបស់មនុស្សហើយចង់ចូលជាតំណាងហ្មងអូនឯងប្រេះកាប់លុយវ៉លលៀនដោយសារយើងមាន Facebook របស់យើងហើយមនុស្សជុំវិញខ្លួនអូនធ្លាប់ឃើញអូនប្រហែល100នាក់គេទិញអូនដូចគ្នាឲ្យតែមានអ្នកថតដូចអូនចឹងអ្នកបងឃើញរឿងរបស់ខ្ញុំឡើយស្គមខ្ញុំប្រើ CCS បងណែនាំឲ្យលក់ចំណេញសហាយបងសម្លាញ់ណាលឿនលក់តទៅចូលឆាតមួយខ្ញុំផ្ទាល់ណាអ្នកក្រពះញ៉ាំបានអត់បងបើតែក្រពះក៏ញ៉ាំបានដែរគ្រាន់តែយើងមានបញ្ហាក្រពះយើងញ៉ាំក្រោយអាហារបងចាមើលរៀងគេបងតម្លាក់លេខមកបងមកចង់បានណាគ្រាន់តម្លាក់លេខតកែវសោះជីកចិត្តចង់ងប់ខ្លាចជ្រុលសិគេអត់យល់ទេអូនតំណាងត្បូងខ្ញុំមានបងតម្លាក់យក3បងលីលីតម្លាក់លេខតម្លាក់លេខបងសបណ្ណាដូចគ្នាតម្លាក់លេខណាត្បូងខ្ញុំមានបងតម្លាក់លេខណាបងណាពីប្រអប់ហ្មងចាពីប្រអប់200,000បងពីប្រអប់200,000យក3 240,000ហ្វ្រីម៉ាស់បាន3ហើយម៉ាស់ខ្ញុំមកណាបង3 240,000បងចំណេញជាងយក3តាយកសម្រាប់មួយប្រេចឯងអូខេបងបងតម្លាក់លេខទូរស័ព្ទពីតាំងបងកុំតាមអ្នកណាខ្ញុំគីឡូ82បងឈឺចាប់ឯគីឡូ82គីឡូបងគីឡូអ្នកវាយបដាបងនិយាយមែនបងឈឺចាប់ឯដងតិចដើម្បីបងចង់ស្រកបងឯងហេតុប្រដៅ10ថ្ងៃ20ថ្ងៃទីគីឡូបងឡើងសើសើតតែទៀតនោះបងឯងបាក់ទឹកចិត្តឲ្យបងខ្លាចទៅជាមនុស្សបាក់ទឹកចិត្តខ្ញុំយល់អារម្មណ៍នឹងច្បាស់បងឯងទិញ3យកប្រើទៅ82គីឡូបងឯងសក់យ៉ាងហើយ15គីឡូដែរបងឬក៏10គីឡូដែរខ្ញុំនិយាយទៀបបំផុតណាបងពួកអ្នកប្រុសមកប្រអប់និយាយថាសក់4គីឡូឡើងយកនៅជុំការីកប៉ោតអូខេបងបងឯងធ្វើកុំឲ្យគេមូសារៀងមកបងតាមពិតបងមានអាក្រក់អញ្ចឹងណាដោយសារបងធាត់ដោយសារបងចាស់មើលទៅឃើញចាស់ដល់ពេលបងស្គមបងលៀបពាក់ឯកសមដែរបងហើយសម្រាប់មកជួយឯងសាច់ចង់ស្រក់អូខេចង់ស្រក់ទិញយកទៅញ៉ាំបងឥឡូវបងចង់ស្រក់ប្រមាណគីឡូបងស្ពើយក2អាកូនឈិនបងតម្លាក់លេខណាបងតម្លាក់លេខទូរស័ព្ទទីតាំងកំពុងស្ពើបងបងចង់ស្រក់ប្រមាណបងប្រាប់មកខ្ញុំយក3ប្រអប់អូខេស៊ីវលិតសុំលេខទូរស័ព្ទមួយចាសុំលេខទូរស័ព្ទមួយមកអ្នកដែលយកណាអឺញ៉ាំស្រក់ដោយមិនធ្វើទុកអាកូនច្រើនកំប៉ោញ៉ាំសម្រក់3ប្រអប់សាដេប៉ូអូខេអូនបងព្រោះបងណាបងខ្ញុំយកកំពុងស្ពើយក2បងអាកូនឈិនកំពុងស្ពើវេលុយចុះផេកអូនណាឆាត់ចុះលេខការ៉េ4បាញ់ចុះផេកមកបើណាអូនឯងកុំតាមណាតាមបងម្នាក់ទៅលើរូបនេះបងមិនថាំឲ្យតាមខ្ញុំមិនថាអីខ្ញុំមនុស្សត្រង់យក Facebook មនុស្សមកពិតយកមកបង្ហាញបងដើម្បីបងចង់ស្គមទេបងមិនចង់ស្គមជារឿងរបស់បងលុយរបស់បងខ្ញុំអាចទៅវាកប៉ៅបងបានទេគាត់ថាបងមានកាឡូធាត់ឲ្យបងទិញទៅខ្ញុំប្រាប់នឹងទៅយកប៉ុនចឹងបងឲ្យលក់តម្លៃអត់ថ្លៃជូនបងឯងតាមពិតខ្ញុំលក់តម្លៃនឹង50ដុល្លារក៏នឹងបងទិញដែរចាំដោយសារស្រួលដោយសារស្រួលហើយប៉ុន្តែខ្ញុំមកថោកទាបចឹងតម្លៃ100,000ជូនបងទៅនៅតែចឹងដែរនៅតែដែរអឺមកយក10ហ្នឹងគឺ109គាត់យកទៅប្រើហើយបើចូលតំណាងផ្សេងអស់នោះសញ្ញាអត់បានរាប់យកសម្រក់3សំពៅលូនបានស្អាតទៀតហើយឡារីស្នប់ចិត្តអីឈ្មោះគេយក2ប្រអប់បងអាណាខាត10រៀលវត្តហើយបើចាប់តាអូនឯងថែម10រៀលទៀតទៅតែសារគេយកពេលស្អាតទៅឯងចូលតំណាងអូនណាអូនឯងកើបលុយសហការជាមួយសម្រក់របស់បងអូនឯងកើបលុយណាអូនមួយខែអូនឯងរកបានយ៉ាងតិចក៏2ទៅ30,000ដែរបងនិយាយមែនអត់ខកទេសាក់រមមួយរបស់បងនៅឃ្លាំងកំពង់សោមយកមួយអូខេអូនកំពង់សោមមានស្រាប់អូនណាចាថ្ងៃយកនៅថ្ងៃអូខេបងបាយអាចហើយឥឡូវចេបើថាគីឡូយើងច្រើនយើងយក3ទៅយក2វាខាតអត់ច្រើនមានរោគអីសម្រាប់មិញចាយក2ខាតឥឡូវយក3មកអញ្ចឹងបងប្អូនដែលមានបញ្ហាធាត់ចង់ស្គមចូលមកវឹកបងប្អូនចាដូចរៀងឡាំយ៉ងបងប្អូនឃើញហ៎
គឺស្គមស្អាតអ្នកណាទៅណាម្នាក៏គេថាគាត់រៀងទូចដែរចាខ្ញុំញ៉ាំនៅខ្ញុំនៅកំពង់ស្ពឺអូខេល្អហួសស្អាតអរគុណ8ថ្ងៃអត់ឃើញស្រកបងបន្តញ៉ាំទៀតដោយសារបងអត់តស្រកហ្នឹងដោយសារតែខ្លាញ់បងជាប្រភេទខ្លាញ់រឹងបងចាជាប្រភេទខ្លាញ់រឹងដល់ពេលជាប្រភេទខ្លាញ់រឹងអញ្ចឹងគឺវារៀងស្រកយឺតជាងអ្នកដែលមានប្រភេទជាប្រភេទខ្លាញ់ទន់បងបាច់ភ័យបងសម្លាញ់ឲ្យតែមានបញ្ហាស្គមអីបញ្ហាធាត់ចង់ស្គមចូលមក3ប្រអប់ប្រមាណ3ប្រអប់24ម៉ឺននេះបងចាស្រកពិតពិតស្រក 100% បងធានាគុណភាពជូនឲ្យតែបងមានបញ្ហាធាត់ឲ្យតែបងច្បាស់ខ្លួនឯងថាបងចង់ស្គមហើយបងចង់ស្រកប្រមាណគីឡូបងខមមែនមកខាងអូនជាអ្នករៀបចំជូនបងខ្ញុំយក3ប្រអប់អូខេអរគុណនៅផ្សាររំលងអូខេលក់ខ្ញុំញ៉ាំមិនស្រក់លឿនចាបងបើសិនជាបងគីឡូធ្ងន់បងញ៉ាំមួយថ្ងៃ2គ្រាប់ពេលព្រឹកចាមុនអាហារបងចាញ៉ាំមុនអាហារអញ្ចឹងវឺតវឺតណាបងប្អូនណាចង់ស្គមចាបងមើលគីឡូអូនណាបងណាចាគីឡូអូនពីមុន65គីឡូចា65គីឡូពេលដែលអូនសម្រាកូនហើយណា65គីឡូឥឡូវនេះនៅសល់ត្រឹមតែ41គីឡូទេបងចាស្រកពិតពិតស្រក 100% ញ៉ាំខ្ញុំស្រកក្បាលពោះ 70% ហើយអស់7គ្រាប់ចាអរគុណនេះបងប្អូនចូលមើលចាអតិថិជនដែលគាត់ feedback ឲ្យបងណាគាត់ញ៉ាំអស់តែ7គ្រាប់ទេក្បាលពោះគាត់ស្រកអស់ 70% ឯងបងគូស្រកពិតពិតចាផលិតផលរបស់ខ្ញុំឈរនៅលើទីផ្សារបានដោយសារអីដោយសារតែផលិតផលរបស់ខ្ញុំល្អញ៉ាំហើយអត់ធ្វើទុកអត់រីអត់ខ្អួតចាញ៉ាំហើយអត់បាច់តមអាហារស្រកហើយអត់ឡើងគីឡូវិញអញ្ចឹងហើយបានផលិតផលខ្ញុំលក់ដាច់ខ្លាំងចាអតិថិជនគ្រប់ត្រួតច្រើនហ្មងខ្ញុំ80ស្រកអត់ស្រកបង80ស្រកបងស្រកឡើង 70% ណូក្បាលពោះ 70% ញ៉ាំអត់តែ7គ្រាប់ទេណាបងឲ្យជឿនៅបងយក3ប្រអប់នៅផ្សារអំយក3ទៅវាចំណេញបងអូខេពួកកឡូបងឯងជួនកាលញ៉ាំមួយប្រអប់ចឹងវាស្រក2ស្រក3ចឹងបើទោះអ្នកលក់គាត់បានតែវាស្រកហើយគឺខ្លាចតែបងពេលស្រកទៅអស់ស្តុកណាបងសម្លាញ់ប្រវត្តិរត់តែណាបងអត់មានទេឲ្យមកផ្ទះ100គេអត់លក់ដែរចាពួកលក់ដាច់ណាអឺថ្នាំសញ៉ាំ3ថ្ងៃឃើញសដូចតាកែវយកមួយអូខេបងសញ៉ាំ3ថ្ងៃឃើញសអូនបន្តែស្លេកណាថ្នាំនឹងសដល់ឆ្អឹងនិយាយមែនណាកុំព្រើប្រយ័ត្នសជ្រុលចាចាំបងបងដែលមានបញ្ហាធាត់ចូលមកសម្រក់តម្លៃហ្មងបង100000យក250យក3ចា1 100000ចាចាំបងយកតលាក់លេខគាត់ស្មានគាត់សក់ហ្មង70%ក្បាលពោះគាត់គាត់ដល់7គ្រាប់អូសាហាវបងចាណាអូសូលីមានស្តុកបងមានស្តុកស្រាប់អូសូលីណាបងសម្លាញ់ចាទិញព្រមបានព្រមបងCCS ល្អពិតពិតអរគុណបងចានេះអរគុណ feedback បងមក feedback ទៅបងកុំជឿសំដីអ្នកលក់បងឯងខ្ញុំលក់ដោយសារគេឲ្យបងជឿទៅលើ feedback អ្នកប្រើបងសម្លាញ់ណាចាំជឿយើងលក់ដោយគុណភាពឃើញវាទៅណាអត់មានបាយបោកឆ្នាំងណាបងសម្លាញ់ខ្ញុំលក់ផលិតផលជូនបងខ្ញុំសុខសบายផ្លូវចិត្តទៅពេលគាត់ឲ្យ feedback អឺឥឡូវខ្ញុំស្រក់ខ្ញុំមានសុខបេះដូងនេះដោយសារឯងមនុស្សស្រីដូចគ្នាយល់អារម្មណ៍មនុស្សធាត់ទៅពេលស្គមគាត់សុខចិត្តណាបងណាជាប្រការលុយចង់បានចង់ឲ្យស្រក់គីឡូមួយប្រអប់ប្រមាណគ្រាប់មាន15គ្រាប់3ប្រអប់ប្រមាណ3ប្រអប់24000ចា240000បងយក3ចំណេញចាបើបងយកតែ1គឺ110000បងចាចង់អត់បខំបងមានចង់សាក់សិនក៏បានដែរ100000បងសម្លាញ់ចាណែនាំថាបើគីឡូគាត់ធ្ងន់ដែរគាត់មុនក្រោយគាត់ទៅមុនក្រោយគាត់ទៅយកច្រើនដែរណាបងមិនប្រមអបសក់20ប៉ុន្តែគីឡូគាត់ធ្ងន់ចង់ក្រោយគាត់នៅតទិញប្រើដែរណាច្រើនដែរហ្នឹងចង់វឺតវឺតបងប្អូនដែលមានបញ្ហាធាត់បងប្អូនចង់ស្គមបងឯងមកចូលម្ដងម្ដង CCS ខ្ញុំបងណាចូលម្ដងម្ដងបងសម្លាញ់តង្កេះតង្កេះនេះ3 4ឡានកុងតឺន័របងសម្លាញ់ណាចាតំណាងទៅកាត់លាន់នេះបងចូលម្ដងមកឯងមក CCS មកកេះ400 500ប្រអប់បងច្រើនណាស់តំណាងចាំកាត់លាន់បងអើយច្រើនណាស់មិនតាន់ទេអ្នកដែលកាត់មុនបានមុនកាត់ក្រោយបានក្រោយ
ដូចមេប្រាប់ចឹងណាកាត់មុនបានមុនអូនសម្លាញ់នៅលើកឯបងកំពុងលើកចូលស្តុកណាលក់ដាច់ណាមកកេះ400ប្រអប់ហើយលក់ឡើងណែនបងតង្កងតនើលក់ដាច់ណាយើងលក់ផលិតផលតម្លៃដែលសមរម្យជូនពួកគាត់ហើយគាត់ចិត្តទិញហើយនិយាយដោយស្ភាពស្មោះត្រង់ណាបងសម្លាញ់ខ្ញុំចង់សើប្រាប់មួយណាប្រើឈុត70បានដូចកណ្ដាស់អូនសម្លាញ់ឥឡូវអូនឯងសារតែ100,000សិនតែអូនខលឡាជែនណាចាំប្រើកលូតាប៉ុន្តែកលូតាហ្នឹងសម្រាប់អ្នកប្រើទៅគឺខ្មោចជាគ្នាអូនមកឈុតហ្នឹងគឺសោចាំបានលេបបាន15ឆ្នាំលេបបានបងគឺស្លេកចឹងបងអូនណាចាស្លេកចាស្លេកដូចជាមចាអឺបងដែលថៃយកមួយប្រអប់អូខេបងរំណាតម្លាក់លេបបងហើយបងប្រើទៅរៀងស្អាតហើយបងកំភៃណាបងសម្លាញ់ប្រើទៅគឺរៀងស្អាតខ្លាំងបងកុំបារម្ភថាប្រើទៅតិចឡើងកាឡូមកវិញអត់ទេណូខ្ញុំឆ្លើយថាណូហើយបាច់តមហាទេគាត់ណាកាឡូបងស្រត់ស្រត់ស្រត់ស្រកដោយមិនដឹងខ្លួនយើងនិយាយខ្លីថាស្រកដោយមិនដឹងខ្លួនទាំងយើងងាត់កំពុងតែពីសោះកាឡូរបស់យើងហេតុអីបានចប់បងតើការឆ្នាំទៅបែបហ្នឹងឯង100,000បង2 53ដូរ៉េមីលក់មិនបង50ហើយវា155មុនណាព្រីសតោះអញ្ចឹងបងបងវឹតវឹតលុយថៃគិតមិនខ្មិច1000បាត1000បាត1000បងអញ្ចឹងបងបងដែលមានបញ្ហាធាត់ចូលមកបងបងដែលចង់ស្គមដំណាងចូលកាត់ស្តុកម៉ោង4ណាដំណាងចូលកាត់ស្តុកម៉ោង4ណាចាម៉ោង4ចូលកាត់ស្តុកបានទាំងខលឡាជែនទាំងសម្រោប៉ុន្តែខលឡាជែនយើងមានកំណត់ដោយសារអីវ៉ាន់យើងអត់គ្រប់ពេល15ឆ្នាំញ៉ាំបានអូនសម្លាញ់15ឆ្នាំញ៉ាំបានហើយណា15ឆ្នាំញ៉ាំបានអូនតម្លាក់លេខទូរស័ព្ទពីតាំងចុះចឹងបងបងណែមានបញ្ហាចូលមកចង់ស្រកក្បាលពោះបងចង់ស្រកក្បាលពោះបងទិញយកទៅញ៉ាំបងចាទិញយកទៅញ៉ាំបងចង់បានសាប៊ូកក់សក់កក់សក់ទាន់បានចូលស្តុកឯអូនក៏អាចដាច់ខែណាអូនណាចានៅតំបន់សម្រក3បងមីអើយបានស្រកទៀតហើយបងអើយអរគុណច្រើនបងណាស្រកទៀតហើយបងសម្លាញ់ណាចាអូខេអូនប៉ុន្តែបងសុខសប្បាយបងមីហើយបងចាំអរគុណខ្ញុំផងបងពេលប្រៃបងឃើញស្អាតកំភ្លេចអរគុណមីឡាំយ៉ងបងមួយមកមាននឹងហើយបានរៀងអញស្អាតហើយណែនាំគេផងអ្នកថត់ថត់ដូចបងណាបងណាកុំចិត្តអខ្វក់ព្រោះសីសីណាក៏ចង់ស្អាតដែរនៅពេលបងស្អាតហើយបងមីអើយរឿងអីដែលត្រូវស្អាតហើយយើងចែកម្លែកគេដែរទៅខ្ញុំចឹងបងដូចនេះគាត់អត់ចិត្តអខ្វក់ទេចាបើយកស្អាតតែឯងណាចែកម្លែកទៀតបងសម្លាញ់ហើយបងទិញទៅតម្លាក់លេខអញ្ចឹងទៅពីតាំងបងណាអូនមានបញ្ហាថត់ខ្ញុំបង65ចង់ស្រកសម្រក15គីឡូបងចង់ស្រក15គីឡូបងយក3ហ៎បង90ម៉ាឬម៉ាកែមុតកែតាអូនបងគីឡូ67ស្រកអត់បងគេ130គីឡូស្រកបងឯងគីឡូ67រឿងឯងមិនស្រកបងសម្លាញ់ស្រកឲ្យតែមានខ្លាញ់បងឯងចង់ស្រកប្រមាណបងឆ្នាំសម្រកលុយមិន100,000ខ្មែរអូនសម្លាញ់ខ្ញុំយក3អរគុណច្រើនអូនណាចានៅថៃមានណាអូនណាយក1អូន1ក៏ស្រកព្រះវិហារ3ក៏ស្រកគាត់តែចាំនិយាយថាប្រាប់ដំណឹងដល់បើសិនជាបងគីឡូ80 90ចង់ស្រកចាប់ពីបំណង10គីឡូហើយគឺត្រូវយក3ណាបងណាយើងនិយាយគ្នាមុនដោយសារគេជុំកាមកប្រអប់អាចស្រក3ជុំកាអាចស្រក4ជុំកាអាចស្រក5វាទៅតាមខ្លាញ់បងប្អូនណាបងសម្លាញ់ប្រអប់ទី1អ្នកខ្លះគាត់តែបានទុនខ្លាញ់ណាបងដល់ប្រអប់ទី2ញ៉ាំទៅបត់ជើងមកគឺសិតតែខ្លាញ់ស្រកមកតែមិនដឹងខ្លួនណាបងសម្លាញ់ណាអញ្ចឹងត្រៀមដើមដៃទូចហើយត្រៀមចង្កេះទូចនៅបងប្អូនចង់ញ៉ាំចុះញ៉ាំស្រាពេលថ្ងៃរាល់ថ្ងៃបានញ៉ាំស្រារាល់ថ្ងៃបានបងគាត់នៅតែស្រកដែរអូនបងត្រៀមសម្រកញ៉ាំបានដល់អាយុប៉ុន្មានចាអាយុ15ឆ្នាំទៅញ៉ាំបានហើយបង75គីឡូប្រើអីអត់ស្រកតើស្រកទេស្រកបងស្អាតណាស់ចង់ស្អាតដូចបងខ្ញុំស្អាតណាស់ហើយស្អាតញ៉ាំដូរមីអូខេអូនយកមួយបបនៅស្វាយរៀងអរគុណច្រើនបងស្វាយរៀងខេមរ៉ាឃើញបងស្វាយហើយបងជួយតម្លាក់លេខតែម្ដងម្ដងណាបងសម្លាញ់តែឥឡូវដាក់នេះទីបងតម្លាក់លេខពុះចាំតំណាងចាំកាត់ស្តុកខ្ញុំញ៉ាំទៅរាប់ស្តុកចាវ៉ាន់ចូលស្តុកសុំពេលឲ្យគាត់15នាទីគាត់តម្លាក់លេខណា20នាទី20ទៅអ្នកដាក់នេះទី20នាទីបងណាខ្ញុំដាក់នេះ20នាទីឲ្យបងតម្លាក់លេខណាខ្លាចគេស្គមមកបងសម្លាញ់ណាសុំដាក់ពេល20នាទីយើងបាច់និយាយច្រើនតម្លាក់លេខចូលតែម្ដងបងដោយសារគេដំណាំចាំកាត់ស្តុកច្រើនណាបងរាប់រយអ្នកនៅទីហ៎ចាំកាត់ស្តុកប្រម៉ូសិនដល់ថ្ងៃណាប្រម៉ូសិនដល់ថ្ងៃហ្នឹងឯងអូនសែកអាច375វិញឯងអូនណាចាយើងសាក់ថ្ងៃហ្នឹងឲ្យទៅណាអូនសម្លាញ់ណាចាព្រោះឯងយើងចូលស្តុកមកស្រួលខ្ញុំអត់ស្តុកហ្មងចូលថ្ងៃហ្នឹងទោះអស់ថ្ងៃហ្នឹងហងនិយាយមិនអត់មានទេដោយសារឯងតំណាងគាត់យកទៅលក់តាមតំបន់អ្នកខ្លះយកទៅក្រៅអញ្ចឹងអត់មាននៅខ្មែរវាអញ្ចឹងដោយសារលក់ដាច់ពេកយើងលក់តម្លៃថោកសមរម្យហើយស្អកគីឡូបងប្អូនទៀតណាបងហើយបងសុវ័យចិត្តបងស្រឡាញ់ខ្ញុំទៀតយើងនិយាយទៅ
អត់កុហកបងប្អូននេះព្រោះតែគឺស្វាណាបងណាចាសរសៃខ្ចីព្រើបានបងសាច់ខ្ចីព្រើបានបងខ្ញុំយកសម្រុក2អរគុណច្រើនចាក់ប្រែដែរ20នាទីបង39នាទីទេទុក20នាទីបងតម្លាក់លេខណាបងសម្លាញ់ណាខ្លាចអត់ទាន់គេបងខ្ញុំដាក់នាទីឲ្យបងដឹងស្រាប់ហើយខ្ញុំទៅដល់នាទីគឺបិទឲ្យបាយឲ្យមកណាចាតម្លាក់លេខទូរស័ព្ទទីតាំងនៅកំបោអូខេចាយកមកប្រអប់នៅកំបោអូខេមួយនៅផ្សារឃើញទេតម្លាក់លេខចឹងមកបងបានព្រោះអរគុណច្រើនលេខមិនបាច់ថ្នាំ100000ខ្មែរអូ100000ខ្មែរមាន15គ្រាប់ឲ្យញ៉ាំទៅណាយើងឱកាសដែលមានចង់ស្គមត្រឹមតែពេល10នាទីឲ្យមក10នាទីជាងហ្នឹងបង20នាទីហ្នឹងឥឡូវអស់ហើយណាបងជិតអស់ហើយចាយើងចាប់ផ្ដើមដាក់នាទីវាដើរទៅមុខវិញចង់ពេលវេលាចាំយើងហ្នឹងបងសម្លាញ់ចង់ស្គមស្គមមកហើយណាបងសម្លាញ់វាអត់ខុសពីតនិចញិលកាវាទៅមុខរហូតចឹងកលោរបស់យើងចេះតែឡើងឡើងរហូតគិតមើលរូបរាងយើងណាអាក្រក់ដល់កម្រិតណាចឹងតម្លាក់លេខចូលមក100000ដាក់100000ឃើញអត់ឃើញអូនឃើញថា3 5ថា5ចឹងបងបងណាយក1តម្លាក់លេខថាយក1យក2យក2ទៅឲ្យតែថាឃើញខ្លួនឯងធាត់ហើយចង់ស្គមទិញយកតែញ៉ាំទៅបងហើយលក់ដាច់ណាបងមួយប្រអប់100000មួយប្រអប់100000ចង់ស្រកប្រមាណបានប៉ុណ្ណឹងដូចចិត្តបងសម្លាញ់ណាហើយអត់ថ្លៃទេបងតម្លៃ100000វាអត់ថ្លៃសម្រាប់បងប្អូនទេណាបងសម្លាញ់បងកុំគិតថាថ្លៃបងទិញផលិតផលគេញ៉ាំអត់ស្រកផងបងមិននិយាយបងសម្លាញ់ណាចាគឺមានអារម្មណ៍ថាឡើងគីឡូតែបងប្រអប់ខ្ញុំ78បងយក3ទេបងសម្លាញ់ណាចាស្រកបងញ៉ាំតមអីខ្លះឲ្យប៉ះពោះសុខភាពអត់មានតមអីទេបងតមទៅសម្រាប់អ្នកពោះធំតមណាបងណាចាអ្នកពោះធំញ៉ាំអត់បានទេបងម៉ាក់យកល្ងាចនឹងមកម៉ាក់4ម៉ាក់បោកស្ទឹកណាកូនម៉ាក់4អ្នកណាមកយកមុនបានមុនណាកូនកូនអញ្ចឹងមកមុនបានមុនតែបើអាចមកអង្គុយមកចាំមុនក៏ល្អដែរពិសាគេពិសាយើងជួនកាលអាចវាយទៅនឹងយកបានចាពោះអត់មានអ្នកណាកក់ទេអញ្ចឹងគាត់មានសិទ្ធិក្នុងការយកមានតំណាងថ្មីគេមកកាត់ដែរមើលគេតែឃើញឯណៃនោះចាំមកអត់មានវ៉ាន់ដាក់ផងយក3អូខេចាំបងបងណៃត្រូវការយកតលាក់លេខទៀតមួយប្រអប់ប្រើបានប៉ុន្មានបងចាំប្រអប់បាន15ថ្ងៃជន់បង15ថ្ងៃចាអូយស្រក់ពិតពិតបងជន់ណា15ល្អខ្លាំងមែនទែនខោឃើញ15ថ្ងៃបងលើបានឡើងជន់ថ្ងៃ100000ហើយមកសួរថាប៉ុន្មានថ្ងៃឃើញផល3ថ្ងៃ3ថ្ងៃឃើញខ្លាញ់ស្រាក់មកឯងមកតាមបត់ជើងមកបងណាបងគឺស្រក់មកឯងហ្មង3ថ្ងៃបងសម្លាញ់មិនបាច់ចាំឆ្ងាយចាំប្រអប់100000បងយក3 240000យក3ចំណេញបងណាចាសម្រាប់បងបងដែលមានគីឡូធ្ងន់ឧទាហរណ៍ថាងត្រូវស្រក10គីឡូចាអញ្ចឹងគាត់ត្រូវប្រើ3ហើយ3បងតម្លាក់លេខទូរស័ព្ទទីតាំងបងសល់តែ17នាទីទៀតទេបងប្អូនបង3ប្រអប់240000បងតម្លាក់លេខទូរស័ព្ទទីតាំងណាបងសម្លាញ់ណាចាអូដំណាងកាត់ស្តុកម៉ោង4ណាចាតម្លាក់លេខទូរស័ព្ទទីតាំងបងចុះមកខ្ញុំជួមបានអីញ៉ាំបងប្អូនបងមកបងចង់បាត់ចុះ7ថ្ងៃឬចង់បាត់10ថ្ងៃបើចង់បាត់10ថ្ងៃបងតាមខ្ញុំទិញដូរមី551បងសុខសុវ័យមកជីវិតបើថាបាត់ចុះមកបើចោលខ្ញុំយកប្រអប់ស៊ីចុះមកលេងបងទិញតែនឹងមាន30គ្រាប់ញ៉ាំមុនចុះគេមកខ្វះបងប្អូនតាមខ្ញុំហ៎រួចខ្លួនមកជីវិតអត់សល់តែ16នាទីទេបងរំលងផុតទៅ4នាទីហើយបងចាចង់បានឈុតជួមតម្លាក់លេខយកមកបងតើ220000បងតម្លៃវា55ដុល្លារបងមួយប្រអប់នៅអូដឹមអូខេបងសួរបងអើយនិយាយទៅសួរណាបងបងអត់ព្រៃគុណខ្ញុំទេស្រក់ណាស់បងបត់ជើងមកសិតតែខ្លាញ់ឲ្យបងស្រួលខ្លួនទៀតអត់ធ្វើទុកពើមុខខួតចង្អោឬក៏រីអីបងសម្លាញ់អត់បាក់តមហាទេបងកុំចាំគេស្អាតឲ្យបងលក់ដាច់សាហាវបងសម្លាញ់ដោយសារគេផលិតផលយើងលក់ដោយគេយូរលក់ដោយថ្លៃថ្នូរលក់ដោយមិនផលអតិថិជនបានលក់ដាច់គេទិញឲ្យទិញទៀតហេតុអីតម្លៃថោកឲ្យរត់បានណាបងអ្នកខ្លះក៏ធ្លាប់ប្រើអាថ្លៃថ្លៃប្រើអត់ស្រក់ផងហ្នឹងអូនហើយខូចសុខភាពគាត់ឡើងគីឡូលើដើមតែសម្រាប់ឆ្នាំបងវីតាមីនមកបងប្រើទៅគឺវាស្រក់គីឡូហើយទាំងគាត់មិនដឹងខ្លួនហើយអត់តមហាគេចុះចិត្តអញ្ចេញ៉ាំដល់បន្តមហាតែស្រក់គីឡូណាបងសម្លាញ់ណាចាមិញដាក់2ឥឡូវយក3វិញណែដល់ចាក់លឿនណាខ្ញុំបញ្យល់ចឹងថាបងគីឡូធ្ងន់បងយក3ទៅចាក់ទីតាំងផងបងណាចាខ្ញុំយក3ប្រអប់បងនៅអរគុណច្រើនអូនសម្លាញ់បាត់តបងអូខេខែបាត់តំបងយក3អាកូនច្រើនតម្លាក់លេខយក3ចឹងចំណេញដើម្បីយកបានរៀងសារជុំកាបាត់តំបងកាត់ស្ទុកនៅជូលីកាត់ហើយអឺដសាយបើសិនបើខូឡាជែនអត់ទេចាអូសម្រាប់បងបងដែលថាគីឡូធំធំបងឯងប្រើទៅជុំកាយើងប្រើទៅយើងស្រក់ដាំដៃយើងនៅក្បាក់ពោះតិចៗចឹងយើងយក3ហ្មងទៅបងសម្លាញ់ណាចាទៅយកនៅផ្ទះមែនមែនចាកូនទៅដល់ផ្ទះញ៉ាំទឹកច្រើនអត់ធម្មតាកូនមិនបាច់តមិនបាច់ឲ្យញ៉ាំទឹកធម្មតា
បាច់ច្រើនទេអត់មានថារបៀបថាញ៉ាំហើយទៀមទាយើងផឹកទឹកឲ្យច្រើនអត់ទេអាទឹកគនត្រូអាហាទឹកជាទូទៅអ្នកណាក៏ត្រូវតែការញ៉ាំឲ្យច្រើនដែរព្រោះវាអីវាជួយនេះប្រព័ន្ធអាក្នុងរាងកាយយើងនេះចាឲ្យជ្រាបចាំសុខភាពរបស់យើងល្អផងផុតហើយសម្រាប់សុខភាពអ្នកណាអាចអត់ញ៉ាំទឹកបានអូនអ្នកខ្លះផឹកទឹកតែតកអត់ធាត់ដែរនៅរឿងអារឿងជំងឺធាត់អត់ទេអូគាត់ហាត់ខ្លាំងក៏ធាត់ដែរខ្ញុំណៃនាំគាត់បើថាអ្នកខ្លះអត់សូវអត់សូវញ៉ាំទឹកចឹងឲ្យញ៉ាំឲ្យច្រើនល្អអូនឹកប្រុសហងដឹងឃើញមនុស្សស្រីដើមដៃសាឡុងនេះគ្រឹះណាស់ប្រាប់គាត់ចាំចាំអាចជួបទេអាចចាប់ជាប់អញ្ចឹងយើងធាត់យើងធាត់របៀបសាច់គ្រឹះតែនឹងមកយ៉ាងផ្សេងណាតែអាធាត់បាត់បង់ទឹកភាពជឿជាក់ធាត់លែងស្អាតណាកុំជឿអូនសម្លាញ់ប្តីបលែងឲ្យយើងញ៉ាំនៅទីហូនបលែងឲ្យយើងញ៉ាំជ្រូកខ្វៃបៀអូនឯងញ៉ាំទៅប៉ុន្តែក្រៅអូនឯងអោបរត់ទៅស្រីក្មេងឲ្យស្ដាំទូទៀតហុកអោប4គ្រាប់ស្រក2គីឡូអូយអរគុណស្នប់បាត់រកបេះដូងនោះសម្រាប់ខ្ញុំផឹកអោប4គ្រាប់ស្រក1 2គីឡូកូនចៅយក Facebook ផងកូនចៅយកបេះដូងកូនកូនយក Facebook ល្អខ្លាំងណាស់យើងលក់អញ្ចឹងកូនយក1ប្រអប់បងអូខេយក3ប្រអប់ណាខ្ញុំចាំបានណាស្រីស្រីសុខចិត្តយកសម្រស់យើងតាក់យកលុយមកវិញខ្ញុំបរិញ្ញណាពេលដែលស្រោចបងធ្វើតំណាងទៅណាបងឯងលក់ដាច់ណាមួយថ្ងៃបងឯងលក់ដាច់ទៅ20ប្រអប់ក៏បងឃើញលុយដែរបងសម្លាញ់ណាក៏ឃើញលុយ200 300ដុល្លារចូលខ្លួនដែរបងបងលក់តែ14នាទីទៀតដល់ម៉ោងខ្ញុំទៅតែទេហើយទៅអង្គុយរាប់ស្តុកចាអ្នកកាត់ស្តុកច្រើនហ្នឹងឯណាកាត់ស្តុកបានធំមួយតំណាងតិចឯណាចាអញ្ចឹងស្នប់បេះដូងវឹតវឹតចាលក់ដាច់សាហាវណាបងប្អូននៅអញ្ចឹងតំណាងដែលគាត់ចង់ចូលតំណាងថ្មីថ្មីអីដាក់ពាក្យរុះរាល់កាត់ទៅបងសម្លាញ់ណាចាពួកយើងចូលនេះវាមិនស្រួលយើងបុកតាមអាទិត្យហ្នឹងដាច់ស្តុកបាត់ហើយយកថ្ងៃយកថ្ងៃបងសម្លាញ់អើយអ្នកពួកឥឡូវឡាយ2ដងយកថ្ងៃយកថ្ងៃណាខ្ញុំបុកសម្រាប់អាទិត្យហ្នឹងឲ្យដាច់ស្តុកអស់បងសម្លាញ់អញ្ចឹងបងព្រើទៅដោយគុណភាពសុខភាពទៅលាក់លែងបងចិត្តដល់នាទីវិញបើកវិញបើកបងប្រយ័ត្នតែ13នាទីទេចាំបងមកតាមតែ12ណាបងសម្លាញ់កុំចាំទៀតណាបងក៏ចាំទៀតណាគេស្គមអស់ហើយបងឯងនៅធាត់ទៅអីនៅគិតឲ្យសម្រេចចិត្តផងផងបងធាត់ហើយកបាក់ផ្លូវកបាក់ពោះប៉ោងហើយបងចាំអីទៀតបងគេសាដល់លេងឯហ្នឹងបងនៅចាំមើលឲ្យទៀតចាស់ពាក់អាវលេងសំលៀកអាវលេងចុះឯហ្នឹងយកសម្រក2នៅភ្នំពេញថ្មីអូខេអរគុណបងចាចឹងបងបងតែអត់តន់តែងយកឲ្យបងស្រក់ពិតពិតបងហើយមើលតរៀងបងប្អូនខ្ញុំបងនៅក្រៅអ្នកណាក៏ថាដែរសឹងគេថាអុយទូចទូចម៉ែបងឃើញក្នុង live ធំធំនៅក្រៅទូចម៉ែទូចជាងនឹង2ដងយីមែនបាទនេះខ្មោចជាគ្នាខ្មោចពេលហើយខ្ញុំគាត់មិនមានកន្លែងគ្រឹតអីខ្លះបងប្អូនខ្ញុំមកចង់ស្គមពេកទេចាខ្ញុំអស់សាច់ស៊ីហ្មងឥឡូវខ្ញុំអស់សម្រក់ទៀតឥឡូវសល់សាច់មួយឯងបងចឹងបងបងដែរគាត់ថាមានបញ្ហាធាត់គាត់ចង់ស្គមគាត់មកទិញដល់ហាងអុយទូចទូចម៉ែសាមានាទីយក3ប្រអប់នៅអ្នកលឿនអរគុណច្រើនអូនណាអូនអរគុណច្រើនអូនសម្លាញ់ចឹងបងបងដែរមានបញ្ហាធាត់ចង់ស្គមវឹតវឹតបងប្អូនតើមានឱកាសស្គមខ្ញុំប្រាប់បងសម្លាញ់ណាតើបងអត់ចឹងកំពុងធំមានស្តុកអត់យកមានអូនមានអូនសម្លាញ់ណាតារីតលាក់លេខអូនសម្លាញ់ណាចាមានតលាក់លេខអូនចាអញ្ចឹងបងបងយកតលាក់លេខចាមួយប្រអប់100000បងសម៉ៅម៉ៃមើលខ្លួនឯងធាត់ស្គមយកណាបងរាល់ថ្ងៃយើងអត់ភាពជឿជាក់នឹងកន្លែងនេះការធាត់នឹងតើបងយើងដឹងរូបរាងរបស់យើងមកមើលបងទៅស្រាប់មុខកញ្ចក់មើលមិនឃើញកន្លែងចំណុចខ្វះខាតណាបើមិនមុខជាប់ទេរាងធាត់ក្បាលពោះដើមដៃធំណាបងផ្លូវលៀនដល់ផ្លូវលៀនបងពាក់ខោកបោយពាក់អីក៏អត់សមដែរបងសម្លាញ់ណាបងតាមខ្ញុំមកបងអត់ច្រើនទេលុយ100000លុយ60ដុល្លារក៏វាអត់ច្រើនសម្រាប់បងដែរប៉ុន្តែក្តីសុខផ្លូវចិត្តទៅទីកៅមកពាក់សមមើលកញ្ចក់ក៏យកបាយចិត្តដែរពីសម្រអូខេបងគាត់មើលចាពួកខ្ញុំនិយាយពីជឿទៅមួយប្រអប់អូខេកំពុងសោមអូខេពេលខ្ញុំនិយាយទៅចាក់ចំបេះដូងបងពេកហេតុអីបាននិយាយចាក់ចំបេះដូងដោយសារឲ្យបងចង់ស្អាតទេហើយក៏អត់អាចបខំបងបានទេគ្រាន់តែការណែនាំចង់ស្គមបងប្រើទៅចង់ស្គមដល់ឲ្យខូចសុខភាពចង់ស្គមឲ្យលឿនឲ្យជឿជាក់ឲ្យប្តីយើងឃើញជឿជាក់ជាមនុស្សដែលធ្លាប់ប្រអប់យើងបងប្រើវាទៅសម្រក់ហ្នឹងដល់ណាមាន15គ្រាប់ឲ្យញ៉ាំបានពេលយូរបង15ថ្ងៃឡើងកាលខែបងប្រើបង15ថ្ងៃហ៎ជីជីឃើញអូនសម្លាញ់ណាចាយកសម្រក់បងទៅធ្វើការស្គមចិត្តដល់នាទីឯងបងណាចិត្តដល់នាទីបងស្គមសិនព្រោះស្រក់បាន3គីឡូអូចាប់បងចាប់ស្គមសិនព្រោះស្រក់បាន3គីឡូឯងអរគុណច្រើនបងភាពណាស្រក់3គីឡូបងឯងអរគុណច្រើនបងចាបងយក Facebook ស្រក់បងមើល Facebook ឡើងរ
ួយភ្នែកនិយាយមែនណាច្រើនណាសម្រាប់ខ្ញុំមានអ្នកខ្លះមើលឲ្យស្ងោមស្ដាប់ក៏មានដែរថាតែគាត់អត់ហ៊ានចូលក៏មានដែរមានតែ100អ្នកមានម្នាក់ហ្នឹងគឺគាត់អត់ទាន់ស្គមអត់ទាន់ស្រកទៅប្រើបាន7-8គ្រាប់ចឹងអត់ទាន់ដឹងខ្លាញ់គាត់រឹងចឹងកាលមកប៉ោគាត់ចាប់បានទុនតែមានអារម្មណ៍ថាធូរចាធូរស្រាលខ្លួនតែដូចមុនទេអាហ្នឹងមានដែរចាដោយសារខ្លាញ់គាត់រឹងតែគាត់អត់ខឹមភ័យទេបងបបទី1ទី2មកឯងកាឡូបងឯងស្រកអស់លេងបងភ័យស្រកច្រឡាភ័យខ្លាចស្រកឈុលបងណាចាតម្លាក់លេខទូរស័ព្ទបងខ្ញុំយកពីប្រអប់ប្រមាណកន្លោខ្ញុំ69បងពីប្រអប់50 200,000បើយក3 240,000បើយក3ចំណេញបើថាកន្លោបងច្រើនបងត្រូវការស្រកចាប់ពី10កន្លោឡើងទៅហើយបងយក3ទៅហ្នឹងហើយបងតោះលាក់លេខបងណាចាស់ចិត្តដល់នាទីបងចាប់ពាក់កណ្ដាលឥឡូវហើយបងសម្លាញ់ណាចានៅសល់ដល់10ជាងនាទីទៀតយើងបិទឡាយបងយកតាលាក់លេខបងសម្លាញ់នៅសល់ត្រឹមតែ10នាទីទៀតទេបងបងគិតមើលបងអោបលុយ 100,000 ណាបងសម្លាញ់ហើយក្បាលពោះបងចេះតែប៉ោងរិចទៅរិចទៅសួរថាហ្នឹងវាសុវ័យចិត្តខ្លាំងអត់អត់សុវ័យទេបងកំភោកំកោខ្លួនឯងហើយបងកំគិតថារឿងគីឡូហ្នឹងបងឯងចេះតែនៅស្ពប៉ុណ្ណឹងមានតែឡើងទៅទាំងឡើងទៅឡើងទៅពួកគីឡូវ័យរបស់យើងបងបើវ័យរបស់យើងអាយុ30ជាង40ជាងឡើងសាច់ចកេះឯងហ្មងបងសម្លាញ់ណាដោយសារវិវត្តវ័យរបស់យើងបងសម្លាញ់វាខុសពីភ្លើងឆេះព្រៃទេរៀលហូតរៀលហូតអាខ្លាញ់នឹងចេះតែរិចអាកន្លែងសាច់នេះដោយសារចាប់30ជាងគឺចាប់ដើមវិវត្តកន្លែងហ្នឹងឯងយើងចាស់ខ្លាញ់ចកេះខ្លាញ់ចកេះគឺឡើងខ្លួនឯងហ្មងបងឡើងភ្នត់ខ្លាញ់ចកេះខ្លាញ់ដើមដៃកងទូចបងអញ្ចឹងបងបងអ្នកមានបញ្ហាធាត់ចង់ស្រកយក3អរគុណច្រើនបងខេអរគុណច្រើនបងខ្ញុំចង់ទិញដល់កន្លែងបានបានអូនសម្លាញ់មកជួបបងតមកបងណែនាំប្រាប់អូនសម្លាញ់មកដល់ឥឡូវមកបងចាំតែបើសិននេះទៀតបងទៅកាត់ស្តុកហ្នឹងអត់ដំណាងមកចាំព្រោះដំណាងមកចាំបដាបដាអីណាជឿមកដល់នៅកូនចាំចប់ឡាយកូនកត់លេខទុកទៅដល់ពេលហ្នឹងចាំដាក់ភ្ញៀវទៅក៏បានដែរគូសួរអញ្ចឹងមេអត់ខាត់ពេលវេលាតនេះតាកូនសម្លាញ់ចិត្តតម្លាក់ដៃបងបងសម្លាញ់ណាមួយបងអត់មាន15ក្របញ៉ាំបាន15ថ្ងៃសក់ណាបងសម្លាញ់15ថ្ងៃឯបងចាមួយប្រអប់តម្លៃប្រមាណចាមកប្រអប់100,000ចាព្រីសេវាព្រីមកនៅព្រំពេញវេលុយមុនមិនមែនអត់ទេព្រំពេញបានដល់ដៃចាំឲ្យលុយទៅទេដាច់លុយនឹងអ្នកចៅឲ្យអូនបានដល់ដៃចាំឲ្យលុយអ្នកនៅខេត្តវេចុផេកលេខការ៉េ4បងណាចាអញ្ចឹងបងតេញតលាក់លេខទូរស័ព្ទពីតាំងណាបង100,000ខ្មែរកុំចាំទៀតបងតលាក់លេខឲ្យហើយភ្លុចភ្លុចមកបងចាអញ្ចឹងបងបងដែលមានបញ្ហាធាត់ចង់ស្គមយក3ប្រអប់រីណាចាអរគុណបងយកនៅក្រវ៉ាន់ចាដួងច័ន្ទចាអរគុណអញ្ចឹងបងបងណែមានបញ្ហាធាត់ចង់ស្គមអរគុណណាអូនអើយយកមួយប្រអប់អូខេអរគុណស្នាប់បេះដូងអញ្ចឹងបងបងណែមានបញ្ហាធាត់បងបងចង់ស្គមចង់ស្រកគីឡូបងបងខមមិនមកឲ្យបងបងប្រាប់អូនមកថាបងបងចង់ស្រកប្រមាណគីឡូចាចាំខាងអូនរៀបចំជូនបងវិញថាបងត្រូវប្រើប្រមាណប្រអប់ដើម្បីឲ្យស្រកដូចចិត្តដែលបងចង់បានដូចអូនណែនាំអញ្ចឹងគាត់ថាបងចង់ស្រកចាប់ពី10គីឡូឡើងទៅបងត្រូវការប្រើ3ប្រអប់តែបងគៀនាទីខ្លាំងណាបងសម្លាញ់ណាគៀនាទីខ្លាំងមែនតើបងគៀអីណាចា8នាទីទៀតបងសម្លាញ់ណា8នាទីទៀតអស់ហើយបងមានពេលឱកាសដាក់លេខតែប៉ុណ្្នឹងណាបងសម្លាញ់ណាចាហើយបងណាទិញអត់ទាន់ខ្សែយកនឹងខ្ញុំឡាយទៀតបងសម្លាញ់ណាយកឡាយទៀតបងអញ្ចឹងបងឯងតម្លាក់លេខទូរស័ព្ទឲ្យទាន់មកបងណាចាកាពេឆ្កែទៀតនេះខ្ញុំក៏អត់បាត់ទេមក10ថ្ងៃទេក៏រហូតហងនេះមើលពាក់ព័ន្ធនឹងសលេងហងក៏មកអញ្ចឹងមកចាបងអត់ឃើញយក3ប្រអប់អូយបងសក់សាហាវណាបងសម្លាញ់បងកម្ពុជាប៉ុណ្េះបានអែមស្រេមហើយបងសម្លាញ់ណាសុបាយញ៉ាំហ្មងបងជោគជ័យក្នុងការញ៉ាំបងតាអញ្ចឹងធីមគីឡូបានចូលមកចាអ្នកដែលមាននេះកាន់នេះចុះចូលទូរស័ព្ទគេចាំបងតាតម្លាក់លេខបងតាតំណាងទៅអង្គុយចាំកាត់ស្តុកឲ្យហើយណាណាអ្នកណាបានតមុនបានមុនខ្ញុំនិយាយមែនថាកំខាន់ណាវាខលលេចិនឯដាច់ស្តុកបាត់ណាបងសម្លាញ់ណាចាអូនឯងខលលេចិនខលជាងសម្រោខោចិនតិចជាងតិចជាងសម្រក់ណាបងណាចាថៃភ្នាក់បានយកនៅពូចិនតង់អូខេបងអរគុណច្រើនបងពោបានសាទៀតបងនៅពូចិនតង់បងបានស្គមប៉ុណ្េះបងចាំថាសុវ័យណាបញ្ហាហើយបងពេលស្គមហើយកុំភ្លេចអរគុណខ្ញុំអរគុណស៊ីសេះខ្ញុំណាបងណាចា
ស្រកមែនបងល្អប្រើណាស់នេះណាអតិថិជននេះបងឃើញឆេងច្បាស់បងស្រកប្រើរបស់គេកាលមុនអត់ស្រកមកឃើញធ្វើរបស់ខ្ញុំសួរហេតុអីបងលក់ដាច់ Facebook ណាហើយគុំចំណែនថាផលិតផលខ្ញុំហេតុអីលក់ដាច់មែនដោយសារយើងលក់ដោយសារគេប្រកាសជាមួយនឹងគុណភាពមុនហើយបងខ្ញុំចែកជូនណាបងប្អូនណាឲ្យស្រកចាគុណភាពនឹងល្អហើយបងចែកជូនបងប្អូនព្រោះឲ្យស្រកដូចខ្ញុំអញ្ចឹងនិយាយមែនណាបងសម្លាញ់ណាស្រកដូចដានីចឹងគឺទូចខ្ញុំយកមួយប្រអប់បងនៅភ្នំពេញអាគុណច្រើនអូនសាណាឃើញឲ្យបើកបានស្រកទៀតហើយបើកតែបងតម្លាក់លេខនៅសល់7 8នាទីទៀតឲ្យបងណាចាយកមួយអូខេបងអរគុណដាក់លេខទូរស័ព្ទពីតាំងបងណាលេខទូរស័ព្ទពីតាំងបងដោយសារម៉ែបានតបពេកឯងតំណាងតែកាត់ stock ដោយសារម៉ែបានតបពេកកូនដោយសារលវលបងហេតុអីចាយប្រើអីនៅតែមិនស្រកអញ្ចឹងអូនឥឡូវមកសាកប្រើរបស់អូនមកអូនឲ្យប្រើរបស់គេចាធ្វើអីខ្ញុំប្រើឲ្យនៅតែមិនស្រកអញ្ចឹងសាកទៀតបងប្រើបងសម្លាញ់អូនស្រកដោយសារបងឯងទៅសាកតែមួយក៏អត់ដឹងឬក៏បងប្រើរបស់គេអត់ស្រកខ្ញុំមិនដឹងទេបងសម្លាញ់ណាតែសាកប្រើនេះបានអស់ពីប្រអប់អីសាកមើលសិនណាបងសម្លាញ់ស្រកណាបងមើលគេប្រើស្រកខ្ញុំនេះឡើងបានអត់បានបងចាបានបងបើណាបានណាបើតំណាងមានស្តុកមួយផងណាបានតែដឹងតំណាងដាក់ឲ្យតន់អត់សម្រោគមកហើយទៀតចូលទៀតបងចូលស្តុកថ្ងៃហ្នឹងអីអូនចូលថ្ងៃហ្នឹងអីអូនចូលថ្ងៃហ្នឹងសួរអស់ថ្ងៃហ្នឹងនៅសានតំណាងកាត់ដល់ពេលកាត់ទៅគាត់មានភេកគាត់លក់បដាបដាទៅអស់ស្តុកទាំងនឹងខ្លួនជុំអាទឹកអីអស់លេងទៀតហើយអូនសម្លាញ់ហើយអស់ដាច់ស្តុកម្ដងចូលស្តុកនេះប្រហែលជាតែអាទឹកហ្នឹងគឺដាច់ស្តុកវិញទៀតហើយចង់វឺតនៅសល់ត្រឹមតែ6នាទីទេបងមែនតើតែបងសម្លាញ់តាបងមុខមុនឡើងប្រដៅរមីបាត់ហើយអូនសម្លាញ់ណាស់ចាប់ទៅតាមចាចែមកប្រអប់ជីហើយតាមសតម្លៃវា100,000អូនហ្វ្រីសេវាដឹងជូនណាញ៉ាំបានកន្លះខែអូន3ថ្ងៃឃើញសតម្លាក់លេខអូនណាចាស់ខលជែនសតម្លាក់លេខទូរស័ព្ទបងទីតាំងណាបងសម្លាញ់ចាស់ចិត្តគីអគីនាទីមែនទេណាបងនៅសល់ប្រមាណនាទីបិទឥឡូវបងណាចាកុំចាំកុំចាំទៀតបងណាចាយក3ប្រអប់នៅសាលាលេខ5អរគុណច្រើនចាំបាញ់ចូលលេខការ៉េ4អូនឆាប់ចូលពេកណាអូនណាចាបាញ់លុយចូលពេកការ៉េ4បងបងនៅតាមខេតលេខវេលុយការ៉េ4ណាបងលេខខាងលើខ្ញុំដាក់នៅលើហ្នឹងណាបងណាដើម្បីចំណាំចាបោកចោលហើយបងអរគុណច្រើនអូនតើបងសា5ទីបងណាបិទឡាយបងចាំបងមានបញ្ហាថតបងចង់ស្គមចូលមកចានេះបងមើលឲ្យហើយចាសតតែ5នាទីទៀតទេអញ្ចឹងបងដែលមានបញ្ហាថតបងដែលចង់សម្រោគកឡូបងដែលចង់ស្គមចាកឡូបងប៉ុន្មានក៏ដែរក៏អាចញ៉ាំទៅស្គមបានដែរបងចាកឡូខ្ញុំពីមុននេះបង65គីឡូបងសម្លាញ់65ឥឡូវនៅសល់ត្រឹមតែ41ទេបងចាសល់តែ41គីឡូទេបងស្រកពិតស្រក 100% បងស្រកខ្លាំងហ្មងធានាជូនបងសម្លាញ់អញ្ចឹងបងដែលមានបញ្ហាថត់ចង់ស្គមចូលមកកូនអំដោះញ៉ាំបានចង់ញ៉ាំតែជាប់បាយកូនញ៉ាំបានតាបងអត់ប៉ះពាល់ទេបងប្រភេទវីតាមីនសម្រាប់កឡូរបស់អូននេះញ៉ាំតែប៉ះពាល់សុខភាពវិទ្យាជូនបងចាចូលភេកអត់តបអញ្ចឹងដោយសារតអតិថិជនច្រើនបងណាតិចទៀតបន្តបងចាព្រោះឆាតមកច្រើនណាជន់គ្នារហូតអញ្ចឹងណាបងអ្នកតបកំពុងតបបដាតិចទៀតដល់លេខរៀងខាងបងហីចាយកមួយប្រអប់នៅព្រៃភ្នៅខេត្តព្រៃវែងអូគុណបងលក់មិនអូនសម្រាប់ចាបងសម្រោគនេះ100,000រៀលបងចាមាន15គ្រាប់ញ៉ាំបាន15ថ្ងៃញ៉ាំហើយអត់រីអត់ក្អួតអត់ធ្វើទុកអត់ឈឺក្បាលអត់វល់មុខអីទេញ៉ាំហើយក៏អត់បាច់តមអាហារដែរបងអត់បាច់តមអាហារទេហើយស្រកហើយក៏អត់ឡើងគីឡូមកវិញដែរវាល្អអញ្ចឹងញ៉ាំមិនកាន់នៅណាសម្រោគអលហើយខ្ញុំបានអត់ខ្ញុំខែតតាបានអូនបានបងញ៉ាំទៅឆាតចូលពេកបងឡាយនឹងអត់កើតឥឡូវតលាក់លេខមកអូនបើឆាតអត់កើតទៅហ្នឹងហើយអញ្ចឹងតមួយបាត់ទៀតណាចយពងអសឡឹងអាហ្នឹងមួយថ្ងៃហីបាត់ណាមាននំកងស៊ីបណាំងគ្នាបងសុបាយស៊ីណាមាននំខ្ញុំស៊ីចិត្តណានេះខ្ញុំមិនអស់ញ៉ាំកពុះធាត់នេះហ៎កពុះធាត់អាហ្នឹងមិនណាទៅធាត់ដល់សាមីជាតិឯគេមានសម្រោគស្រាច់នៅក្នុងខ្លួន
អឺចង់ស្រកគីឡូបងទៅញ៉ាំម៉េចផឹកមួយសៀមមួយបើស្រកលឿនហ្នឹងញ៉ាំមកមានសំណាងខ្ញុំចង់យកសោខៀវមួយទៀតបងលាក់លែងមកអូនសម្លាញ់មកសោខ្លួនហើយនិយាយទៅប្រើសោខ្វៀវហើយប្រើសម្រោទៀតសោឲ្យក្មេងទៀតអូនស្គមឲ្យសោឲ្យក្មេងទៀតអស់50រៀលហ្នឹងសម្រោមួយជាងថ្ងៃមុនទៅប្រើសោខ្វៀវតែណាជាគៀងហ្នឹងចាំបងទៅលាក់លែងដល់នាទីនៅចាំ3នាទីបងកូនអំដោះប្រើបានចាំ3នាទីបងណាពួយហើយពួយហើយពួយចូលកោះដាក់ទៅលាក់សោះចេញវិញខ្ញុំគិតដល់តែមានឯគួយគួយមែនណាទូអាក្រឹកមានសំណាងយើងមកសំណាងដល់វាមានសំណាងអញ្ចឹងដាក់ជាងគេគុនចិនបើទៅໄປមកសក់ម៉ាំងកឡូទៅម៉ាំងកឡូ3 5ជួបកំឡាំងកាន់តែសុកជួបដៃទៀតយូរមិន100,000អត់100,000ហ្នឹងកោទៀតហើយមិនវិញណោះនៅកដាទៀតណោះក៏បានបាយចាញ់ណោះក៏បានហ៎ងាយណោះហ្នឹងបងបានទៅកោមកកោណោះតែមួយឈើមកសុកតែរូមរ៉ោពាន់ខ្លួនហូនចាប់តែបងលាក់លេខទូរស័ព្ទទីតាំងបងណាសាំមួយនាទីទៀតទេបងនាំសោលោកមិនតម្លៃវា100,000ទេរ៉ាវីប៉ុន្តែវាមានអាសោខ្លាំងអា100,000ហ្នឹងគឺសោបានប្រហែល 80% តែអា 100% រយៈពេល3ថ្ងៃហ្នឹង70បងប្រយ័ត្នណាមានខលូតាហើយនិងខលជែនញ៉ាំបានមួយខែកន្លះអា15កញ្ចប់ហ្នឹងញ៉ាំបានមួយខែតម្លៃវា100,000កែសោតែបើស្មិតចឹងអ្នកយកឈុត70ហ្នឹងគឺស្លេកដូចខ្មោចហ្មងចង់ដូចស្អាតដែរទេតម្លៃទូរស័ព្ទទីតាំងមកបងណាចាតម្លៃទូរស័ព្ទទីតាំងដល់ដល់នាទីនេះដល់លោតចន្ទដល់សំនាទីយកលេខបងនេះសាប់ប៉ារយជាងកបាត់ដែរបងរសាយគេយើងប្រញាប់ដំណាំចាំកាត់ស្តុកច្រើនណាបងពួកគាត់ចាប់ខ្ញុំអត់ចាញ់ឥវ៉ាន់ហ្នឹងក៏មានឥវ៉ាន់ចាញ់ភៀវទេអញ្ចឹងប្រញាប់ចាញ់គាត់ដែរដើម្បីដឹកឲ្យដល់ភៀវកុំតន់ចាំណាបងសំឡាញ់រសាយគេចាក់ថតអីតាលេបអស់ពីប្រអប់ស្រកបាន7គីឡូអរគុណច្រើនបងសវណ្ណនិយាយទៅបងអញប៉ុណ្ណឹងក៏បងស្រកបងសុវ័យចិត្តហើយគឺខ្ញុំបានបន់ទេបងសំឡាញ់បើបានស្រកទៅខ្ញុំសុបាយចិត្តថាអូអតិជនខ្ញុំគាត់បានសារហើយនិយាយទៅខ្ញុំចូលអារម្មណ៍នឹងពេលដែលស្រកសុបាយចិត្តណាស់ចង់លោតទៅហើយទៅសុបាន7គីឡូគាត់ចាយយក Facebook ផងណាគាត់ញ៉ាំអស់ពីប្រអប់ពីប្រអប់7គីឡូអ្នកខ្លះពីប្រអប់10 53គីឡូតែ7គីឡូដែលយកសាច់គោមកហ្នឹងប្រពន្ធនេះ7គីឡូនិយាយមែនណាប្រពន្ធហ្នឹង7គីឡូចិត10គីឡូអូនសាច់ច្រើនណាសាច់ជ្រូកអានេះទី7គីឡូមកអត់ខុសពីសាច់មនុស្សឯអូនសម្លាញ់ណាគេឆ្ងាញ់គេបងមានមាត់មានសំឡាងណាបងតម្លៃទូរស័ព្ទបងសវណ្ណទិញតោថែមទៀតឲ្យបងស្វាត់ចឹងគេណែនាំបងឯងណែនាំគេប្រើផងបងសំឡាញ់ពេលសក់ស្អាតខ្លាំងមែនទែនទៅចូលជាតំណាងបងឯងកាប់លុយសាហាវបងអូមកខែមខែរលុយចូលវត្ត1000ដុល្លារជាមួយ CCS ខ្ញុំណាចិត្តដល់ឲ្យបងសំឡាញ់ណាអូនណាបានអីដាក់គិតមិនទៅអូនណាអត់តន់យកយកតន្តាមានសវណ្ណតន្តាឲ្យអរគុណមករៀបចំទូសកាយអរគុណច្រើនមនុស្សគេតម្លៃលេខនោះវល់ងាយតម្លៃដល់នាទីបាត់ទេតាយកណាជិះទេមិនស្ដាយដីទេច្រើនណាកាត់កូនឲ្យចាំទិញនឹងស្របចិត្តចាំកាត់កូនឲ្យចាំទិញកុំញ៉ៃញ៉ៃកាត់កូនឲ្យចាំទិញបងយាយកាត់កូនយកបងចាំកាត់កូនឲ្យចាំទិញទៅណាតោះច
ចាំបងប្អូនខ្ញុំប្រហែលជាទៅ live ប៉ុណ្ណឹងណាណាដែលមើលតាមក្រោយអញ្ចឹងអាចតម្លាក់លេខតាមក្រោយបានណាបន្ទាប់ពី live ចប់ហ្នឹងខ្ញុំនឹងមើលចូលមើលម្ដងទៀតណាបងសំឡាញ់ណាចាពួកឲ្យដល់ម៉ោងបិទ live ហើយញ៉ាប់ទៅតំណាងចាំកាត់ stock ណែនណានៅលើបងនេះបងស៊ីអេសចូលស្តុកច្រើនណាស្អាតខ្លាំងណាបងដូចសារតំណាងយើងច្រើនណាបាយបាយបងសំឡាញ់ I love you all friend bye